មអនុមោទនាលោកគ្រូសូមមេត្តាប្រទានទេសនាព្រះធម៌មេយើងខ្ញុំ ណាដល់ខ្ញុំ9 គ្រូជួបជុំគ្នាប្រងចាំស្ដាប់ 85 85ខ្ញុំចាំ បាទ ណា ព្រះធម៌បំភ្លឺផ្លូវ កូនទី5គាត់មកកូនទី1ស្មាទី5 អូ សត្វដើទៅផុតទុកឆាប់ការកើតចាំងឈឺស្លាប់ត្រូវប្រញាប់ឆ្លងភពបីលោកគ្រូមានបញ្ញាប្រទានទេសនាធម៌វិន័យត្រូវតាមបីកង់ត្រៃព្រះចិនស្រីមានពុទ្ធដីកាហេតុនេះពុទ្ធបរិស័ទត្រូវប្រយ័ត្នស្ដាប់ទេសនាស្ងៀមស្ងាត់កុំចរចាកើតបញ្ញាពីការស្ដាប់សូមអនុមោទនា នឹងជាអង្គក្នុងការសូមដល់បាយពុទ្ធពូនចាស់ពេញព្រះសូមកម្មវិកសនិងការពោលចំពោះលោកគ្រូអាចារ្យបណ្ឌិតធម្មវិទ្យាសវងដែលជាគ្រូរបស់មាទីនិងការពោលអ្នកគ្រូទាំងពីរនិងការពោលញាតិញោមរបស់បរិស័ទមុននឹងលោកគ្រូបានសម្ដែងធម៌ដល់ទីចង់ពូពាក្យក្នុងចិត្តព្រោះអីទុកក្នុងចិត្តយូរហើយតែបានគ្រូបានមកសម្ដែងធម៌ព្រោះអីញោមរបស់តាមគ្នានឹងគាត់ចូលចិត្តស្ដាប់ធម៌លោកគ្រូនឹងតាមវិទ្យុតាមវិទ្យុហើយលោកគ្រូតាមគ្នានឹងស្រុកកំណាហ្នឹងមិននៅដីទន្លេទេនៅខាងអឺមិននៅដីគោកទេគ្រូនៅខាងទន្លេនៅកំពង់ឆ្នាំងគ្រូព្រោះមកតាមទន្លេសាបតាមដងទន្លេសាបនេះស្រុកខ្សែតាមជនបទកាច់សញ្ញាលោកគ្រូស្រុកកំពង់លេកោកទៅស្រុកអយគោខាងទន្លេលោកគ្រូហើយញោមមកគាត់ចូលចិត្តស្ដាប់លោកគ្រូនឹងខ្លះចូលចិត្តស្ដាប់ពធបាទសួរចូលចិត្តស្ដាប់លោកគ្រូហើយមកកាលពីថ្ងៃនោះមកសាស្ដាប់លោកគ្រូជាមួយគាត់ដែរថ្ងៃមួយទៅដេកចាំការលើកជាមួយគាត់បានស្ដាប់ពធលោកគ្រូជ្រះថ្លាក្នុងចិត្តចង់អូសលោកគ្រូបានស្ដាប់ពធលោកគ្រូទៅគឺក្នុងចិត្តចង់អូសក៏សូមអនុញ្ញាតលោកគ្រូនឹងមកអូសហើយអស់រយៈកាល26ឆ្នាំលោកគ្រូមកអូសមកបាន26ឆ្នាំបានឥឡូវបានលោកគ្រូបានចូលរួមសម្ដែងធម៌ដល់យើងសូមអរគុណលោកគ្រូដែលបានសម្ដែងធម៌តាមបានចំណេះច្រើនទាំងសូមគឺគ្រូសម្ដែងធម៌តាមសូមគ្រូចុះ ប៉ុណ្ណាចាអ្នកមថរតនតិយសៈកណាសូមនមស្ការហើយគុំជំវិញបត្រៃរតដែលជារតនៈដ៏រំដមប្រសើរពងពោះលើខ្លួនសូមនមស្ការថ្វាយបង្គំព្រះសង្ឃកណាគុណចាស់អង្គគ្រប់ព្រះអង្គទាំងគុណចាស់អង្គគ្រូអធិលវ័នតពាំងគង់ជាធម្មធាននិងគុណចាស់ជាលោកកូនជាសម័យចាស់បងជាកូនទី5ក្នុងបងប្អូន6អង្គអ្នកបានញោមបាសកគង់ឈុនណាបានទទួលមរណភាពតែពីថ្ងៃអង្គារយើងមកព្រឹកថ្ងៃពហោះនេះកណាដោយថាបតីអនុគ្រោះចូលរួមជាធម្មទានក្នុងពិធីបុណ្យចេតនកិច្ចតក្ខណានុបទានទាំងតាមដែលញោមឡប់បានដាប់ពធណាហើយហោហែមករហូតដល់លោកម្ចាស់បានចូលកាន់ប្រភ្នោះណាណាហើយតាមរយៈលោកម្ចាស់ញាណសារោបានទទួលធីបុណ្យហ្នឹងណាបុណ្យសពបន្តបន្តហោហែដែរពីព្រឹកថ្ងៃអង្គារហើយស្អែកនៅទួលសម្រោងបុណ្យសពឬក៏7ថ្ងៃអីចឹងទៅក៏បានចូលរួមតាមការរាប់អានជាញាតិពធធម្មញាតិរាប់អានគាល់គ្នាចឹងទៅដូចធេររិកាលោកម្ចាស់អង្គគ្រូសូត្រដែលបានប្រកាសបាញ់មិញបានរាប់អានអ្នកទំនងជាញាតិតិចតិជុំហ្នឹងហើយញាតិសាលោហិតហ្នឹងក៏មិនមែនចេះតែត្រូវអធិស្ស្រ័យអីគ្នាទៅទេអាចថាចំណូលចូលចិត្តរបៀបរបបក្នុងជីវិតបែកផ្សេងគ្នាអីចឹងទៅមិនសូវបានឃើញបានជួបត្រឹមតែជីដូនមួយអីហ្នឹងហ្នឹងហើយឬក៏អាចថាម្ដាយផ្សេងគ្នាឪពុកតែមួយអីអីហ្នឹងហ្នឹងហើយជាដើមអីចឹងទៅក៏មិនបានជាមកចិត្តដិតស្និទ្ធស្នាលអីដូចជាធម្មញាតិញាតិក្នុងពធញាតិក្នុងពធនេះគឺមានដូចថាបងប្អូនបង្កើតអីមានឈាមជួរហ្នឹងហើយតែក្នុងធម្មញាតិនេះតេតងទៅនឹងមិនឈាមជួរដែលពធហ្នឹងហើយជាធម្មសនេហៈសនេហៈហ្នឹងជួរជួរស្អិតលេបចិត្ត ឲ្យមានទំនាក់ទំនងទៅតាមរយៈនៃពធហ្នឹងហ្នឹងហើយធម្មសនេហៈខ្ញុំណាចេះនឹកឃើញទៅទេព្រោះមានពាក្យសនេហៈស្នេហាហ្នឹងអង្គធម៌មានសទ្ធាដែរហ្នឹងហើយសនេហៈជារាគៈអីយើងដឹងហើយណាស្នេហាយើងក្នុងលោកនេះនិយាយក្នុងរឿងការស្រឡាញ់ចឹងទៅជាប់ជំពាក់អីដោយច្រើនហើយក៏មានយើងប្រើពាក្យស្នេហាប្រទេសជាតិអីអីចឹងផងដែរហ្នឹងហើយតែក្នុងធម្មបតតកថាក្នុងចិត្តវៈចិត្តវៈត្រង់ចាប់ផ្ដើមដំបូងហ្នឹងឯងផន្តនាងចបលាំងចិត្តតាំងទុរខੰទុនវេរិយ៉ាងឧជុងការោតិមេធេវីឧសការោវៈតេជានាងឡើងជាងព្រួញដែលធ្វើព្រួញពុតព្រួញឲ្យត្រង់ណាណាក្នុងឧបមាដែលព្រះពុទ្ធអង្គទ្រង់ប្រកាសហ្នឹងបញ្ជាក់អំពីឧបមាដែលថាអ្នកប្រាជ្ញធ្វើចិត្តឲ្យត្រង់ហ្នឹងដូចជាជាងដែលពុតព្រួញហ្នឹងឯងហើយចិត្តហ្នឹងមិនងាយនឹងឲ្យបានត្រង់ទៅទេផន្តនាងចបលាំងចិត្តតាំងណាក្លែងក្លងញាប់ញ័រហ្នឹងហើយទុរខੰរក្សាបានដោយក្រទុនវេរិយ៉ាងហាមឃាត់បានដោយលំបាកហ្នឹងឯងវាយដ្ឋកាមនិបាតេណੰវាច្រើនតែអញ្ចឹងធ្លាក់ចុះទៅក្នុងកាមវិតកៈត្រេះរិះទៅក្នុងរូបសម្លេងក្លិនរសផតពៈហ្នឹងទៅណាហើយសភាពហ្នឹងព្រះអង្គបញ្ជាក់មេធេវីឧជុងការោតិមេធេវីហ្នឹងហើយមិនអាចជាបុគ្គលអាប់អែតប្រាជ្ញាងងខ្លៅអីធ្វើបានទេតែជាអ្នកប្រាជ្ញមានបញ្ញាបានអាចធ្វើចិត្តនឹងឲ្យត្រង់ដូចជាជាងដែលពុតព្រួញហ្នឹងគឺកាប់កូនឈើមកបកសបកសម្បកហ្នឹងជាឈ្មោះនៃកិលេសក៏ក្រោធក៏ក្រៀបហ្នឹងបកដោយសិលបកដោយសិលទាំងពីរណាវិរតសិលហើយនឹងវត្តវត្តចារិតសិលមានសិលមានវត្តការប្រព្រឹត្តចារិតសិលដូចយើងអបជាយណៈវិយាវចៈអីអីហ្នឹងណាចូលក្នុងសិលចារិតសិលណាហើយយើងបាណាតិបាតាវេរមណីឬក៏ក្នុងសិក្ខាបទលោកម្ចាស់ដែលវាដូចជាការតอมចំណីតោះអញ្ចឹងក្នុងការថែរក្សារោគត្រូវតอมចំណីតោះត្រូវវាហ្នឹងវិរតសិលហ្នឹងក្នុងអដ្ឋថាចរិយាបិដកក្នុងបកិនកថាហ្នឹងលើកច្រើនចារិតសិលអីហ្នឹងអីខ្លះអីខ្លះអីខ្លះដែលព្រឹត្តទៅចារិតសិលហ្នឹងដូចជាយើងអាហារបំពន់ឬក៏ហាត់ប្រាណអីដើម្បីជំនួយសុខភាពក្នុងការជាបាលរោគសមថវិបស្សនាជាថ្នាំដែលត្រូវតอมចំណីតោះត្រូវថែរក្សាសុខភាពដោយសិលហ្នឹងហ្នឹងហើយហ្នឹងបកនៅសម្បកកូនឈើហ្នឹងហើយនេះលាបដោយជួរទឹកហ្នឹងហ្នឹងសទ្ធាសេនេហៈមានបាលី អដ្ឋកថាហ្នឹងកន្លែងហ្នឹងសទ្ធាសនេហៈដាក់ចឹងមកហ្នឹងហើយបានរោលដោយភ្លើងគឺវិរិយៈពុតដោយសមថៈនិងវិបស្សនាពុតពុតឲ្យត្រង់ហ្នឹងណាហ្នឹងឯងនឹងក្នុងឧបមាដែលព្រះពុទ្ធអង្គសម្ដែងពីការដែលអ្នកប្រាជ្ញលោកធ្វើចិត្តឲ្យត្រង់ហ្នឹងដូចជាជាងដែលពុតព្រួញហ្នឹងគឺពុតចិត្តឲ្យត្រង់ហ្នឹងទៅនៅក្នុងហ្នឹងក្នុងការដែលមានសិលមានវត្តណាមានការដែលសទ្ធាសទ្ធាដូចជាបបាទិមោកសង្វរៈហ្នឹងក៏មានសទ្ធាហ្នឹងឯងដែលធ្វើឲ្យបរិសុទ្ធទៅបរិសុទ្ធដោយសទ្ធាក្នុងសីលនិទេសមានបបាទិមោកសង្វរៈបរិសុទ្ធដោយសទ្ធាឥន្ទ្រិយសង្វរៈបរិសុទ្ធដោយសតិអាជីវៈបរិសុទ្ធសិលបរិសុទ្ធដោយវិរិយៈបច្ចយៈសន្និសិទ្ធសិលបរិសុទ្ធដោយញាណណាញាណសង្វរៈបញ្ញាចារណាក្នុងបច្ច័យ4ហ្នឹងហ្នឹងក្នុងសីលនិទេសវិសុទ្ធិមគ្គណាហើយសទ្ធាដែលប្រព្រឹត្តទៅរហូតដល់ទៅជាបាបជាបតតឋាននៃសោតាបតិយង្គៈសទ្ធិន្ទ្រិយៈហ្នឹងក្នុងអដ្ឋកថាអលវកសោតបញ្យលក្នុងសទ្ធាយៈតរតិអោខាំងដែលព្រះអង្គវិសាជនីឆ្លងលងទិដ្ឋោខៈដោយសទ្ធាប្រកបដោយសោតាបត្តមៈនឹងព្រះអត្ថាលោកលើកពីសទ្ធិន្ទ្រិយៈជាបតតឋានណានៃសោតាបតិយង្គៈសោតាបតិយង្គៈអង្គនៃសោតាបត្តមៈណាមាន4ដែលជាបុព្វភានៃសោតាបត្តមៈហ្នឹងត្រូវអប់រំពីលោកយៈទៅដោយមួយសប្បរិសោបសង្ឃសេវៈសែបគប់សប្បរោះពីសធម្មសវណៈស្ដាប់ធម៌ដាក់ព្រះសធម្មពីរហ្នឹងអង្គប្រកបខាងក្រៅហើយបានយោនិសោមនសិការៈនិងធម្មានុធម្មបរិបត្តិហ្នឹងជាអង្គប្រកបខាងក្នុងហ្នឹងហើយ4ហ្នឹងសោតាបតិយង្គៈអង្គនៃសោតាបត្តមៈយើងឃើញមានសោតាបតិយង្គៈអង្គរបស់ព្រះសោតាបានណា4ដោយឡែកហ្នឹងហើយដែលបានសម្រេចជាព្រះសោតាបណ្ណបុគ្គលហើយហ្នឹងលោកមានអង្គ4គឺមិនកម្រើកញាប់ញួរនឹងពុទ្ធពធប្រសង្ឃ3ហើយនឹងមានសិលមិនដាច់មិនធ្លុះមិនប្រព្រោះមិនប្រពេលហ្នឹងសោតាបតិយង្គៈដែលជាអង្គនៃព្រះសោតាបានហ្នឹងហើយចឹងក្នុងសទ្ធាសំខាន់នៅក្នុងពភ្នោះតាំងពីបញ្ចកាមុគនេហិត្វាពិយរូបេមโนរមេសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈក្នុងរាវលៈសោតអង្គប្រទានចំពោះព្រះរាហុលក្នុងសត្តនិបាតបីដកលេខ54ហ្នឹងឯងគឺលះបង់នៅបញ្ញកាមគុណដែលមានសភាពពិយរូបេមโนរមេមានសភាពជាទីស្រឡាញ់ពិយរូបេហ្នឹងរូបហ្នឹងគឺមិនមែនសំដៅយកតែរូបារម្មណ៍ទេសំដៅយកលោកយៈទាំងអស់ហ្នឹងដែលមានសភាពប្រែថាសភាពពិយរូបេហ្នឹងឯងក្នុងសភាពនៃអារម្មណ៍ជាលោកយៈដែលជាទីស្រឡាញ់ហ្នឹងពិយរូបេមโนរមេហ្នឹងឯងជាទីមโนរមណាហ្នឹងឯងអានលះបង់បញ្ចកាមុគនេហិត្វាហ្នឹងឯង លះបង់នៅបញ្ចកម្មគុណហ្នឹងហើយសទ្ធាយៈខរិនិខមៈខរិនិខមៈហ្នឹងចេញចាកផ្ទះចូលកម្មភ្នោះសទ្ធាយៈហ្នឹងដោយសទ្ធាទុក្ខសន្តករោភវៈហ្នឹងហើយដើម្បីធ្វើនទីបំផុតនៃសេចក្តីទុក្ខហ្នឹងព្រះអង្គប្រទានចំពោះព្រះរាហុលព្រះអត្ថកថាក៏បញ្យល់លើកជាបញ្ហាដែរព្រោះពេលហ្នឹងព្រះរាហុលក៏តាមពមេដាដើម្បីទៅសូមកំណប់ទ្រព្យកំណប់ទ្រព្យសម្រាប់ស្ដេចចក្រពត្តិសូមពីព្រះសម្មាសម្ពុទ្ធជាព្រះបិតាហ្នឹងហើយព្រះអង្គក៏ឲ្យព្រះសិរីបុត្រពំពោះជាព្រះឧបជាព្រះមហាមោគលានចូលរួមជាព្រះអាចារ្យអញ្ចឹងទៅហើយមិនបានព្រះអង្គត្រាស់ថាព្រះរាហុលហ្នឹងសទ្ធាយៈគរិនិខមៈថាមកអំពីឧបនិស្ស័យរបស់ព្រះរាហុលហ្នឹងមានតាំងតែពីមួយសែនផែនដីមុននឹងមកគឺបានកើតជាស្ដេចនាគក្នុងកាលដែលព្រះសម្មាសម្ពុទ្ធបឋមុត្តរៈនិងភិក្ខុសង្ឃហ្នឹងបានយាងនិមន្តទៅទទួលចង្ហាន់ហ្នឹងស្ដេចនាគហ្នឹងអតីតជាតិព្រះរាហុលហ្នឹងក៏ជ្រះថ្លានឹងណាព្រះរេវតៈរេវតៈតាមចាំមកដែលជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធដោយព្រះរាហុលអញ្ចឹងណាទៅហ្នឹងហើយក៏ជ្រះថ្លាទៅបានជ្រាបដឹងចំណែងសិក្ខាកាមានំហ្នឹងអញ្ចឹងទៅក៏ប្រាថ្នាចំណែងហ្នឹងក្នុងពភ្នោះភាពជាភិក្ខុអេតតិកៈប្រាថ្នាការសិក្សាចឹងទៅពុទ្ធអង្គក៏ជាកថាមួយសែនផែនដីទៀតហ្នឹងហ្នឹងក៏សបាយរីករាយប្រតិហើយបានពេលមួយហ្នឹងទៅគាល់ប្រអិនហ្នឹងជាអតីតជាតិរបស់ព្រះរដ្ឋបាលទាំងក្នុងកាលនោះកាលដែលនៅជាមនុស្សហ្នឹងជាក្ដុំពីរមិត្តភក្តិនឹងគ្នាដែរបានធ្វើទានចំពោះព្រះតបោះហើយតបោះមួយក៏សម្រាកនៅឋានតាវតឹងតបោះមួយក៏សម្រាកនៅឋាននេះហ្នឹងក៏រៀបរាប់កណនីពីសម្បត្តិប្រអិនសម្បត្តិនេះហ្នឹងទៅចឹងទៅក៏ដុំពីរហ្នឹងមានចិត្តបង្អោនទៅនឹងឯងហ្នឹងឯងចឹងទៅវាមាននិមិត្តក្នុងមរណាសន្និជីវ័នមានទំនួសួរពីកម្មមិត្តគតិមិត្តពុទ្ធបរិស័ទយើងមួយអ្នកគ្រូសស្អាតខ្ញុំជាដូនជីក្នុងសំណាក់ធម្មវាសកដ្ឋានបាទណាហ្នឹងហើយក៏ទៅបដិសន្ធិតាមនឹងទៅព្រោះការបង្អោនចិត្តទៅហ្នឹងជាឧបនិស្សយបច្ច័យដែលនាំឲ្យកម្មហ្នឹងធ្វើកិច្ចឲ្យផលឲ្យវិបាកតាមហ្នឹងដោយក្នុងអត្តសាលនីលោកលើកពីបង្អោនចិត្តទៅដើម្បីដឹងទឹកដូចថាក្តៅឬត្រជាក់អញ្ចឹងណាដូចយើងមកឲ្យតែក្តៅមកប៉ាន់ណាចឹងគេលើកមកទៅយើងចង់ដឹងថាក្តៅឬត្រជាក់ប៉ុណ្ណាអីចឹងតែបង្អោនចិត្តទៅដើម្បីឲ្យដឹងក្តៅឬត្រជាក់ហ្នឹងដល់តែពេលប៉ះវាមិនមែនមានតែតេជោធាតុហ្នឹងទេមានបតវ័យធាតុអីផងអីមិនបានជាកាយវិញ្ញាណហ្នឹង ដឹងតែក្តៅហ្នឹងអាដែលយើងដឹងរឹងដឹងអីប៉ាន់តែអីហ្នឹងអាហ្នឹងដឹងតាមតែយើងនឹកចាំទៅទៀតទេប៉ុន្តែនៅពេលហ្នឹងវាត្រូវមានកាយវិញ្ញាណដឹងតែក្តៅហ្នឹងអត់មានកាយវិញ្ញាណដឹងក្តៅផងដឹងរឹងផងទេតែមួយហ្នឹងគណៈចិត្តហ្នឹងដឹងក្តៅទេចូលធាតុហ្នឹងមិនក៏មិនដឹងរឹងថាមកពីបង្អោនចិត្តទៅដើម្បីដឹងក្តៅវិជ្ជាហ្នឹងហ្នឹងការបង្អោនចិត្តហ្នឹងវាជាឧបនិស្សយបច្ច័យដែលនឹងឲ្យកម្មធ្វើកិច្ចទៅតាមការបង្អោនចិត្តហ្នឹងដោយមហាវិលោកណៈព្រះបរមពុរិស័ទបង្អោនបតីចុះកាន់ប្រគួរនៃពវរមេដាអីចឹងកម្មហ្នឹងក៏ឲ្យបដិសន្ធិទៅតាមហ្នឹងឯងឬក៏ដូចជាធម្មិកបាសកឬក៏បាទទុដ្ឋគមនីអភ័យអីចឹងណាដែលបង្អោនបតីទៅដើម្បីបដិសន្ធិក្នុងឋានតោសិតរាជរថមកទទួលទាំង6ជាន់ហ្នឹងបង្អោនបតីទៅក្នុងឋានណាគឺបដិសន្ធិក្នុងឋានហ្នឹងឯងចាទេមិនមែនមានអត្តាសត្វបុគ្គលអីមកជាម្ចាស់នៃកម្មរៀបចំអីឲ្យខ្លួនឯងអីចឹងទេអានឹងយើងគ្រាន់តែពោលជាប់តាក់ទងនឹងបញ្ញត្តិហ្នឹងឯងដោយបរមត្តធម៌គឺនៅលើកម្មជាបច្ច័យគឺគ្រាន់តែថាផលមួយវាមានបច្ច័យច្រើនហ្នឹងហើយនឹងបច្ច័យមួយវានាំឲ្យមានផលច្រើនវាមានខុសគ្នាហ្នឹងពីមុខហ្នឹងផលមួយគឺមិនដែលអាស្រ័យបច្ច័យតែមួយទេកន្លែងហ្នឹងដែលធ្វើឲ្យមនុស្សដឹងមិនបានសពគ្រប់ពីបច្ច័យច្រើនហ្នឹងវាអាចមិច្ឆាទិដ្ឋិយល់ខុសដូចជាការដែលធ្វើអីក្នុងបច្ចុប្បន្នហ្នឹងឧទ្ធានសម្បទាបានទ្រព្យសម្បត្តិបានអីហ្នឹងវាឃើញបច្ច័យតែក្នុងបច្ចុប្បន្នហ្នឹងណាវាអត់បានដឹងអំពីកម្មជាបច្ច័យបញ្ញកម្មអីអីដែលនាំឲ្យបានទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ហ្នឹងណាតែមិនមែនប៉ុនមកធ្វើមាសធ្វើប្រាក់អីទេព្រោះអាហ្នឹងតចជារូបគេបោះពុំប្រាក់មាសអីហ្នឹងឧតចរូបកើតរ៉ែមាសអីអីប៉ុន្តែនេះអាការឃើញរូបហើយបានដឹងមាសប្រាក់ដឹងលៀបដឹងយោហើយអាការឃើញហ្នឹងហ្នឹងត្រូវអាស្រ័យកម្មជាបច្ច័យហើយឃើញរូបល្អឬសំឡេងធំក្លិនដឹងរសដឹងផតពៈល្អហ្នឹងគឺជាកុសលវិបាកហ្នឹងឯងហ្នឹងគឺកុសលវិបាកសុទ្ធចឹងមកវិបាកជាតិចឹងស្រ័យកម្មជាបច្ច័យហើយបញ្ញកម្មទៀតដែលនាំឲ្យបានដឹងអត្ថារម្មណ៍អតិអត្ថារម្មណ៍ហ្នឹងរួចបានមโนទ្វេរវិថីចិត្តដឹងរឿងដឹងមាសប្រាក់ដឹងទ្រព្យសម្បត្តិដឹងថាលៀបថាយោដឹងការសរសើរអីអីហ្នឹងដឹងរឿងដឹងបញ្ញត្តិអាហ្នឹងជាអារម្មណ៍របស់ជីវ័នព្រោះកាមវិចរៈវិបាកវាអត់មានបញ្ញត្តិជាអារម្មណ៍ទេយើងរៀនដឹងហ្នឹងហើយដល់មកមានបញ្ញត្តិដឹងមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិអីដែលយើងបានហ្នឹងហ្នឹងជាវ័នក្នុងមโนទ្វាមានបញ្ញត្តិជាអារម្មណ៍ប៉ុន្តែវាត្រូវកើតបន្តពីបញ្ញទ្វាណាចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនេះហ្នឹងវិបាករបស់កម្មយើងច្រើនរំលងកន្លែងហ្នឹងហ្នឹងហើយសូម្បីតែយើងមានសទ្ធាហើយនឹងក៏ដោយជឿកម្មផលនឹងហើយក៏ដោយយើងខ្វះការស្ដាប់បានល្អខ្វះការអប់រំសតិ ចឹងទៅវាចេះតែថាអ្នករតីធ្វើអីមិនគួរក៏បីដាក់យើង ហ្នឹងឯងនិយាយអីអីណានៃចោតប្រកម្មមូលបង្កាច់អីអីហ្នឹងដាក់យើងអញ្ចឹងទៅចេះតែខឹងចេះតែស្អប់ទៅរអ្នករតីទៅហើយដោយបរមត្តអ្នករតីអត់មានសោះស្ងាត់ឈឹងក្នុងរូបសម្លេងក្លិនរសផតពៈអត់មាននរណាមកស្ដីថាឲ្យយើងអត់ទេក្នុងរូបហ្នឹងឯងរូបអារម្មណ៍ប៉ះនឹងភ្នែកហ្នឹងអត់មានរូប27ទៀតទេហ្នឹងឯងអត់មានភេទរូបស្រីប្រុសបេះដូងអត់មានចិត្តចេតសិកអីណាហ្នឹងឯងហ្នឹងឯងអញ្ចឹងវាមានមនុស្សឯណាក្នុងរូបហ្នឹងក្នុងសម្លេងហ្នឹងណាសញ្ញតោលោកកាំងលោកសូនសញ្ញមិទាំងអតេនវាអត្តនិយេនវាហ្នឹងឯងសូនចាកខ្លួននិងចាកបរិខាជារបស់ខ្លួនអត់មានម្ចាស់ហ្នឹងហើយក្នុងរូបសម្លេងក្លិនរសផតពៈធម្មារម្មណ៍ហ្នឹងជាលោកក្នុងអរិយវិន័យហ្នឹងហើយអានេះយើងវាមានកិលេសមាក្នុងចិត្តហ្នឹងវាសាងរឿងហ្នឹងវាគិតណានេះណានោះអីចឹងទៅវាមកជន់ហ្នឹងអាទិដ្ឋិហ្នឹងណាហើយវានាំឲ្យតោមនោបទុះតោះអីទៅហ្នឹងហើយមកជន់ថែមទៅទៀតទៅវាសាងបុគ្គលឲ្យយើងគិតថាគូឲ្យស្អប់អីអីចឹងទៅអាហ្នឹងបដិខៈសញ្ញាវានៅក្នុងទោសៈមូលចិត្តតែយើងអប់រំសតិរលឹកដឹងចឹងទៅហ្នឹងហើយវាមានវិបាកកម្មហ្នឹងហើយតែយើងដឹងវិបាកកម្មអញ្ចឹងទៅវាអត់មានអ្នកអតីយើងបានមកកំណត់ដឹងទោសនៃជាតិជាតិជាតិកំណើតហ្នឹងជាបច្ច័យអញ្ចឹងទៅវាកើតទៅជាការនឿយណាយអីអីតាមវិបស្សនាញាណហ្នឹងនិព្វិទេញាណណោះហ្នឹងឯងដែលយើងវាខ្វះកន្លែងហ្នឹងអញ្ចឹងទៅអ្វីដែលជាទោសហ្នឹងវាត្រូវរួចខ្លួនយើងនិយាយរួចខ្លួនហ្នឹងបានន័យថាយើងអត់បានកំណត់ដឹងទោសអញ្ចឹងទៅទៅខឹងទៅស្អប់អ្នកអតីណាយនៃទៅអញ្ចឹងដែលថារួចខ្លួនហ្នឹងគឺបានន័យថាយើងអត់បានកំណត់ដឹងទុកទោសនៃវត្តដាក់រួចខ្លួនហ្នឹងគឺបានន័យថាកិលេសហ្នឹងឯងវារួចពីការកំណត់ដឹងវាអត់មានអ្នកណាដឹងអត់មានអ្នកណាចាប់បានណាព្រោះញាតបរិញ្ញាហ្នឹងអាហ្នឹងដោយការដឹងដឹងថាស្រុកភូមិហ្នឹងអសន្តិសុខហ្នឹងហើយមានចោលហើយអ្នកណាជាចោលហ្នឹងហ្នឹងញាតបរិញ្ញានាមរូបបរិឆេទញាណនាមរូបបរិឆេទញាណបច្ចយបរិកហញាណហ្នឹងណាដឹងនាមរូបព្រមទៅដោយបច្ច័យហ្នឹងណាអាហ្នឹងដឹងចោលហ្នឹងហើយសមសនាញាណចូលមកតិរណបរិញ្ញាអញ្ចឹងទៅអាហ្នឹងចាប់ចោលហ្នឹងចាប់ហើយឆ្លងវិបស្សនូបកិលេសចូលទៅក្នុងភង្គញាណអញ្ចឹងទៅចូលក្នុងបហានបរិញ្ញាហ្នឹងដោយថាបានឃុំខាំងចោលហ្នឹងអញ្ចឹងទៅដោយអំណាចនៃវិបស្សនាហ្នឹងរហូតដល់ទៅអនុឡោមញាណដោយតរាជាអញ្ចឹងអនុឡោមទៅតាមវិបស្សនាញាណខាងដើមអនុឡោមដល់ទៅអរិយមគ្គហ្នឹងហើយពាក្យអនុឡោមអនុលោមៈលោមៈហ្នឹងរោមថាសំ របរោមគឺបានអីថាវាបដោយរោមវាបើបបដិឡោមអាហ្នឹងវាទៅច្រាស់ច្រាស់រោមលោមៈណាហ្នឹងប្រែថារោមហ្នឹងឯងហើយអនុឡោមញ្ញាណហ្នឹងគឺអនុឡោមដល់អរិយមគ្គក្នុងអដ្ឋថាមហាវិបស្សនាកថាបញ្យលអនុឡោមិកខន្តីអនុឡោមហ្នឹងតាំងតែពីញាតបរិញ្ញាមកយើងរៀននៅក្នុងព្រះអភិធម្ម9បរិឆេទអីយើងដឹងតែពីអនុឡោមញ្ញាណក្នុងមគ្គវិថីដល់ទៅពេជ្ជឃាតពុកមាត់ក្រហមហ្នឹងហើយតាមពាក្យថាពេជ្ជឃាតហ្នឹងដាប់ពធព្រះធម្មសេនាបតីទៅបានអនុឡោមិកខន្តីហ្នឹងយើងឆ្ងល់ហើយតើមិនក៏ថាបានសោតាបត្តផលទៅព្រោះតែកាលណាអនុឡោមញាណកើតឡើងព្រោះយើងដឹងតែអនុឡោមក្នុងមគ្គវិថីហ្នឹងហើយវាអត់ដែលមានស្អីអន្តរាយអីថាអនុឡោមហើយមិនសម្រេចដល់មគ្គផលទេអនុឡោមកោត្រភូមគ្គផលហើយហ្នឹងនៅតែមកឃើញអដ្ឋថាក្នុងវិបស្សនាកថាបដិសម្ពិទាមគ្គដែលសម្ដែងពីអារម្មណ៍40អនិច្ចតោទុក្ខតោរោគតោកណ្ដតោសលតោជាដើមហ្នឹងមាន40ទុក្ខ25អនិច្ចំ10អនត្តា5ហ្នឹងណាហ្នឹងហើយហើយចុះកាន់និយមធัวហ្នឹងមុននឹងនិយមធัวគឺអរិយមគ្គមុននឹងដល់អរិយមគ្គហ្នឹងគឺបានអនុឡោមិកខន្តីហ្នឹងហើយព្រះអដ្ឋាលោកបញ្យលអនុឡោមហ្នឹងគឺអនុឡោមដល់អរិយមគ្គហ្នឹងឯងហើយលោកបញ្យលអនុឡោមហ្នឹងគឺវាមានទួនតាំងពីបរុណវិបស្សនាមកអញ្ចឹងបានយើងយល់អូពេជ្ជឃាតពុកមាត់ក្រហមហ្នឹងបានវិបស្សនាញាណហ្នឹងឯងហើយក៏អស់ជីវិតដោយគោជលអីគាត់ទៅកាន់ទេវលោកហ្នឹងមិនមែនបានសោតាបត្តផលទេមានសភៅខ្លះសរសេរដាក់បានសោតាបត្តផលអញ្ចឹងក្នុងធម្មបតតកថាថាធម្មបទហ្នឹងគឺក្នុងការដែលព្រះអង្គសម្ដែងពីបុគ្គលដែលស្ដាប់ធម៌ដោយសង្ខេបហ្នឹងហើយដោយបទតែមួយហើយស្ងប់រងាប់ហ្នឹងវាប្រសើរជាងសហសមតិជេវាចាអនត្ថបតិសញ្ញហិតារាប់ពាន់បទរាប់ពាន់ម៉ាត់តែវាអត់មានប្រយោជន៍ហ្នឹងឯងហ្នឹងវាមិនដូចជាឯកាំងអត្ថបទាំងសាយោយ៉ាងសត្វឧបសមតិស្ដាប់តែមកបត់ទេប៉ុន្តែស្ងប់រងាប់ចិត្តហ្នឹងហើយវាប្រសើរជាងរាប់ពាន់បត់រាប់ពាន់ម៉ាត់អត់ប្រយោជន៍គឺต็មពាថវិជ្ជឃាតហ្នឹងបានអនុឡោមិកខន្តីព្រោះបាបកម្មក៏ច្រើនណាធ្វើចោលធ្វើអីណាណីរហូតមកជាពេជ្ជឃាតទៀតហ្នឹងហ្នឹងគ្រាន់តែលើកពីដែលគាត់បានអនុឡោមិកខន្តីហ្នឹងគឺបានវិបស្សនាព្រោះវិបស្សនាមាននៅក្នុងអដ្ឋថាមហាវិបស្សនាកថាបដិសម្ពិទាមគ្គហ្នឹងមានទួនខ្ចីមានកណ្ដាលហើយនឹងមានណាឧក្រិដ្ឋទៅមតំទៅគឺអនុឡោមញាណក្នុងមគ្គវិថីហ្នឹងហើយមាន3ហ្នឹងហើយពេលអនុឡោមហ្នឹងគឺអនុឡោមដល់អរិយមគ្គហ្នឹងហើយអញ្ចឹងក្នុងនៃព្រាបអនុឡោមញាណហ្នឹងដូចពរាជាអញ្ចឹង ហ្នឹងអនុឡោមញាណដែលមានកម្លាំងទៅក្នុងមគ្គវិធិហ្នឹងហ្នឹងឯងក្នុងពុទ្ធានុគាមិនីវិបស្សនារាប់សង្ខារបេខាញាណដែលមានកម្លាំងខ្លាំងជាបច្ច័យនៃអនុឡោមញាណហើយរួមដោយកោត្រភូញាណផងញាណ3ហ្នឹងឈ្មោះថាវុទ្ធានុគាមិនីវិបស្សនាបាសនាដើម្បីចេញចាកភពចូលកាន់ព្រះនិព្វានទៅតាមខ្លោងទ្វារគឺអរិយមគ្គហ្នឹងឯងហ្នឹងវុទ្ធានុគាមិនីវិបស្សនាហៅថាវិវត្តដានុបស្សនាក៏បានដែរក្នុងវិបស្សនា18វិបស្សនាទី18ហ្នឹងវិវត្តដានុបស្សនាកំចាត់បងនៅសង្យោជានាភិនិវេសៈហ្នឹងហ្នឹងហើយហ្នឹងពាក្យវិបស្សនាយើងរៀនទៅមានឈ្មោះច្រើនហ្នឹងហ្នឹងហើយអញ្ចឹងរាជាវិនិច្ឆ័យត្រូវប្រហារជីវិតត្រូវប្រហារជីវិតចោលហ្នឹងអញ្ចឹងព្រះអង្គចេញរាជសាររាជសារត្រូវប្រហារជីវិតរាជសារហ្នឹងជាឈ្មោះនៃព្រះនិព្វានណាចឹងក្នុងសាលាយតនវៈក្នុងអាស័យវិសវៈមានប្រសូតសម្ដែងពីដើមចាណាហ្នឹងព្រះពុទ្ធអង្គទ្រង់សម្ដែងដល់ភិក្ខុដែលលោកឆ្ងល់លោកមកសួរទេសនំសុវិសុទ្ធំភិក្ខុជាព្រះអរហន្តហ្នឹងលោកឆ្លើយពីការឃើញឆាកភាសាយតនៈ6ហ្នឹងកើតរលត់អង្គខ្លះក៏ឆ្លើយពីបញ្ញខណ្ឌអង្គខ្លះឆ្លើយពីមហាពុទ្ធរូប4អង្គខ្លះក៏យ៉ាងកញ្ញសមុទយធម្មំសព្វអន្តੰនិរោធធម្មអន្តិហ្នឹងចឹងទៅអានព្រះអង្គលើកពីការឃើញដើមចាហ្នឹងខុសសម័យកាលខុសរដូវគ្នាចឹងទៅមិនទៅដើមចាហ្នឹងឯងយ៉ាងណាមិញទេសនំសុវិសុទ្ធំការឃើញដល់បរិសុទ្ធហ្នឹងគឺឃើញណាទោះជាឃើញការកើតរលត់នៃអាយតនៈ6ខណ្ឌ5មហាពុទ្ធរូប4ឬក៏ទេភូមិកធម៌ណាដែលមានការកើតហើយរលត់ទៅហ្នឹងទេសនំសុវិសុទ្ធំហៅតៃតិដូចតែគ្នាហ្នឹងបានព្រះអង្គលើកសម្ដែងប្រៀបទៅនឹងនគរបច្ចន្នប្រទេសហ្នឹងនគរកាយហ្នឹងនៅក្នុងប្រសូតហ្នឹងឯងហ្នឹងឯងរាប់ក្នុងខ្លឹមសារប្រសូតហ្នឹងពីរស់ហ្នឹងឯងរីដកលេខ35ហ្នឹងឯងហើយក្នុងហ្នឹងមានសម្ដែងពីដែលអាមាត្យពីរនាក់មួយសមថៈមួយវិបស្សនាហ្នឹងណាអាមាត្យសមថៈហ្នឹងគំរាមកំហែងបាបមិត្តរបស់ព្រះរាជបុត្រដែលមកគ្រប់គ្រងបច្ចន្នប្រទេសហ្នឹងក៏ត្រូវបាបមិត្តលួងលោមសវឹងណានៃទៅអត់បានបំពេញរាជកិច្ចអីហ្នឹងទៅអាមាត្យហ្នឹងបណ្ដេញបាបមិត្តនិវរណៈធម៌ហ្នឹងចាត់ចាយអស់ទៅបានអាមាត្យមួយទៀតវិបស្សនានឹងឯងបានណែនាំអប់រំទៅរាជបុត្រហ្នឹងក៏អាហ្នឹងជាឈ្មោះនៃវិញ្ញាណជាម្ចាស់នគរហ្នឹងវិញ្ញាណព្រះអង្គប្រៀបជាម្ចាស់នគរអ្នកតរសាមីតិខោភិក្ខុវិញ្ញាណសេតាំងអធិវចនំហ្នឹងវិញ្ញាណហ្នឹងជាម្ចាស់នគរហ្នឹងឯងហើយយើងរស់នៅប្រដីសប្ថ្ងៃយើងចេះតែថាយើងជាម្ចាស់រូបកាយអីអីហ្នឹងដោយសន្មត់ទេហើយវិញ្ញាណជាម្ចាស់នគរហ្នឹងក៏នៅក្នុងន័យប្រៀប គ្រាន់តែបញ្ជាក់ថាវាអត់មានអត្តាសត្វបុគ្គលអីណាទេវិញ្ញាណហ្នឹងនៅមានទៅក៏នៅរស់ទៅអាពេលតែវិញ្ញាណណោស្លាប់ហើយហ្នឹងឯងអង្គសម្ដែងក្នុងអចិរង្គវត្តយ៉ាងកាយោនោះយើងបានប្រកម្មដ្ឋានទាំងមរណសតិសមថកម្មដ្ឋានទាំងចតានុបស្សនាតដ្ឋានវិបស្សនាយើងដឹងថាស្លាប់ហ្នឹងអបេតៈហ្នឹងចុតិប្រាស់ទៅហ្នឹងដោយចុតិមរណសតិអញ្ចឹងដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងអាហ្នឹងវិបស្សនាហ្នឹងឯងដែលមិនប្រកាន់ថាយើងឃើញរូបឬសម្លេងធំក្លិនដឹងរសដឹងផតពៈវិញ្ញាណត្រឹមទៅក្នុងវិថីដឹងអារម្មណ៍តាមភេ6វិញ្ញាណប្រព្រឹត្តទៅក្នុងភវាំងអីអីហ្នឹងជាខ្លួនយើងអ្នកនៅរស់ទេនៅហ្នឹងគឺនៅវិញ្ញាណឥឡូវនេះឥឡូវថាញោមចែកឋានទៅហ្នឹងវិញ្ញាណត្រាស់ទៅតើរលត់ទៅហ្នឹងអត់មានវិញ្ញាណទៅកើតទៀតទេនៅលើកម្មជាបច្ច័យដោយអំណាចនៅវត្តដាក់ណាហ្នឹងឯងហើយជាបញ្ញាហោហែទៅហ្នឹងព្រះអរហន្តទេដែលចុតិទៅមិនជាបច្ច័យនៃការកើតហ្នឹងគឺស្លាប់ហ្នឹងបាត់វិញ្ញាណទេមិនមែនបាត់យើងណាគេណាអីទៅកើតទីណាអីទេហ្នឹងឯងហើយបដិសន្ធិវិញ្ញាណហ្នឹងត្រឹមត្រូវទៅតាមបច្ច័យវាមានបច្ច័យច្រើនផលមួយមានបច្ច័យច្រើនហើយបច្ច័យមួយនាំឲ្យមានផលច្រើនទៀតហ្នឹងឯងហ្នឹងបញ្ជាក់ពីខាងដើមមកហ្នឹងហ្នឹងឯងហើយយើងមិនដឹងបច្ច័យដោយសពគ្រប់ទេដឹងតែពីរឿងដូចរោទទួលទានមានបានអីហ្នឹងដោយសារយើងខំប្រឹងរោក្នុងបច្ចុប្បន្នហ្នឹងបុណ្យអត់មានបាបអត់មានអីចឹងទៅមេត្តាអត់គុណបិតាអត់គុណបង្កើតកូនមកត្រូវតែចិញ្ចឹមកូនអីចឹងទៅអាហ្នឹងមិច្ឆាទិដ្ឋិហ្នឹងឯងហើយយើងសមាទិដ្ឋិយើងដឹងកម្មជាបច្ច័យនាំឲ្យបដិសន្ធិបុណ្យហ្នឹងបានកើតជាមនុស្សនេះហ្នឹងឯងកុំឲ្យតោមនោះបន្ទុះជាមួយបុណ្យណាហ្នឹងឯងកុំឲ្យថាបុណ្យហ្នឹងនាំឲ្យកើតអីចឹងទៅក៏ទន់ខ្សោយឆន្ទៈមិនចង់ធ្វើបុណ្យធ្វើអីចឹងទៅយល់ខុសហ្នឹងឯងសិក្សាក្នុងបញ្ញាពិសង្ខារទៅទៅជាឃើញទោសបុណ្យមិនចង់ធ្វើបុណ្យទានអីផ្សេងផ្សេងអីណាហ្នឹងឯងណាគឺថាធ្វើម៉េចឲ្យបានទៅនិព្វានអីចឹងទៅអាហ្នឹងវានៅក្នុងការប្រកាន់ខ្លួនឯងនេះដើម្បីថាទៅព្រះនិព្វានហ្នឹងមកផ្លូវទៅព្រះនិព្វានដោយអរិយមគ្គត្រូវទាក់ទងនឹងលោកយៈកុសលហើយទានសិលសមថៈហ្នឹងជាឧបនិស្សយបច្ច័យព្រោះយើងអត់មានបុណ្យក៏វានៅតែកើតអញ្ចឹងបើថាអបាយភូមិហ្នឹងឯងបានបុណ្យហ្នឹងឯងដែលឲ្យបដិសន្ធិជាមនុស្សទៅយើងបានប្រើប្រាស់សម្បត្តិមនុស្សនេះជាពិសេសកុសលវិបាកភវង្គបញ្ញាឲ្យសម្រេចមគ្គផលទៅបានត្រូវអរគុណបុណ្យដឹងគុណបុណ្យក្នុងអដ្ឋថាមង្គលសូត្រហ្នឹងឯងគេរវោចៈនិវេតោចៈសន្តថេចៈកតញ្ញូតាហ្នឹងឯដែរកន្លែងកតញ្ញូតាហ្នឹងដឹងគុណបុណ្យដឹងគុណបុព្វការីបើយើងមកជ្រកកោននឹងគាត់មិនមែនគាត់ហៅយើងមកឬក៏គាត់ទៅតែបង្កើតយើងពេលនឹងជាតិនឹងឯណាយើងមានកម្មជាបច្ច័យឲ្យមកបដិសន្ធិទៅយើងអត់មានឧបបាទិកកំណើតកើតមកធំមានសម្បត្តិទឹកអីអីរស់នៅដោយមិនលំបាកមេដាបិតាអីណាជាលៀមពុជាកំណើតអញ្ចឹងត្រូវមេដាបិតាចិមបីបាច់ថែរក្សាណានៃជាទូគុណទាំងអស់យើងដឹងអញ្ចឹងអាហ្នឹងគឺសមាទិដ្ឋិរឹតតែដឹងក្រៃលែងទៅទៀតកាលណាបើដូចគុណចាស់ឃើញតម្លៃនៃសិលសមាធិបញ្ញាហ្នឹងទាក់ទងនឹងការដែលនៅរស់បានជាមនុស្សហ្នឹងបានបួសបានហើយដែលនៅរស់ហ្នឹងគឺអរគុណញោម បានចាំបីបាច់ថែរក្សាមកអត់មានទៀមទាមរតកទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ស្រែចម្ការផ្ទះសម្បែងអីទេហ្នឹងឯងជូនទៅបងបងអីប្អូនពៅអីចឹងទៅហ្នឹងឯងត្រូវបានផ្ទះបានអីហ្នឹងឯងអាត្មាមានទៀមទាអីទេមានតែតបស្នងសងគុណទៅញោមវិញព្រោះតម្លៃដែលអាត្មាបានមរតករបស់ម៉ែឪហ្នឹងគឺភ្នែកជាដៃជើងជីវិតបេះដូងនិងចំណេះដឹងដែលញោមតែងតែណែនាំទូមានមកហ្នឹងមរតកសំខាន់អីហ្នឹងមានអីលើសហ្នឹងទៀតមរតកហ្នឹងយើងអាចយកមកប្រើប្រាស់នៅក្នុងព្រះភ្នោះបានទៀតផងគឺជីវិតហ្នឹងអត្តភាពហ្នឹងភ្នែកមើលបីដកជាស្ដាប់ពធបានហ្នឹងហ្នឹងមរតករបស់ញោមហើយវាតេតងនឹងបុណ្យអរគុណទាំងបុណ្យអរគុណទាំងញោមហ្នឹងឯងហ្នឹងសម្មាទិដ្ឋិតេតងទៅនឹងការដែលបានយល់នៅក្នុងដំណើរជីវិតតាមក្តីពិតបុណ្យបាបគុណទោសអីក៏បានយល់ជ្រាបច្បាស់ទៅតាមហ្នឹងហ្នឹងឯងហើយវិញ្ញាណយើងកំណត់ដឹងថាដែលនៅរស់ហ្នឹងគឺនៅវិញ្ញាណហ្នឹងហើយហ្នឹងក្នុងប្រសូតហ្នឹងក៏រៀបរាប់ក្នុងខ្លឹមសារត្រង់ដែលថាវិបស្សនាហ្នឹងដែលនាំយករាជសាសរាជសាសហ្នឹងព្រះអង្គសម្ដែងថាជាឈ្មោះនៃព្រះនិព្វានហ្នឹងហើយយកមកអភិសេកឲ្យព្រះរាជបុត្រក្នុងបច្ចន្ននគរហ្នឹងបានសោយរាជទៅសម្រាប់មគ្គផលអភិសេកដោយអរហត្តផលពោលឲ្យទៅដល់ព្រះអរហន្តទៅណាហ្នឹងឯងមានព្រះនិព្វានជារាជសាសហ្នឹងឯងហ្នឹងគឺលើកត្រង់ថាអនុលោមញាណនេះដែលបានចេញរាជសារចឹងទៅកោតភូញាណហ្នឹងដូចជារាជបរោះឬមហាថ្លឹកអីហ្នឹងឯងដែលចិត្តដិតនឹងព្រះរាជាណាហ្នឹងគឺអ្នកអានរាជសារនាំរាជសារទៅអានទៅបានពេជ្ជឃាតហ្នឹងជាឈ្មោះនៃអរិយមគ្គអរិយមគ្គប្រៀបដូចពេជ្ជឃាតអញ្ចឹងណាដាប់បញ្ជាព្រះរាជាហ្នឹងហើយព្រះរាជាចេញរាជសារមកហ្នឹងហើយអាហ្នឹងរាជសារហ្នឹងគឺត្រូវឲ្យពេជ្ជឃាតហ្នឹងសម្លាប់ចោលហ្នឹងហ្នឹងហើយបហាជីវិតទៅសមុឆេតបហានៈហ្នឹងហើយហ្នឹងពេជ្ជឃាតអរិយមគ្គហ្នឹងហ្នឹងក៏រៀបរាប់ពីរឿងដែលថាចោលហ្នឹងហើយនៅក្នុងព្រះនគរហ្នឹងយើងដឹងក្នុងសច្ចៈនៃជីវិតព្រឹត្តទៅរៀបរាប់បាញ់មិញហ្នឹងពីរឿងរ៉ាវព្រះរាហុលដែលបានបួសដោយសទ្ធាហ្នឹងលើកពីសទ្ធានៅក្នុងសោតាបតិយ៉ាងគៈអីហ្នឹងរៀបរាប់មកជាប់តំណតំណងពធហោហែមានសទ្ធិន្ទ្រីជាបតតឋានគេថាសទ្ធិន្ទ្រីជាបតតឋាននៃសោតាបតិយ៉ាងគៈហ្នឹងឯងអង្គរបស់សោតាបត្តមៈ4ហ្នឹងតែក្នុងបរិសម្វិទេមៈទើបតែរៀនហើយឡងមកថ្មីថ្មីហ្នឹងគឺបញ្ជាក់ថាជាបុព្វភាគនៃសោតាបត្តមៈអង្គ4ហ្នឹងគឺថាអប់រំពីលោកយៈមកក្នុងការដែលបានខ្សែគប់សប្បុរសដាប់ពធយោនិសោមនសិការៈហើយនឹងធម្មានុធម្មបរិបត្តិហ្នឹងជាបុព្វភាគដែលឲ្យសម្រេចសោតាបត្តមៈហ្នឹងឯងហើយមានសទ្ធាហ្នឹងគឺសទ្ធាយតរតិអោខាំងហ្នឹងបានរៀបរាប់អំពីរឿងរ៉ាវព្រះរាហុលហ្នឹងដែលមានឧបនិស្ស័យហើយបាន នាំសេចក្តីហ្នឹងទៅដល់ព្រះឥន្ទហ្នឹងដែលបានបង្អោនចិត្តទៅតាមតបោះដែលសម្រាកនៅឋានតាវតឹងហ្នឹងបានជាព្រះឥន្ទហ្នឹងចឹងទៅក៏ពេញចិត្តបានមកគាល់ព្រះរាមាវិភាកទៅបានពេញចិត្តនឹងភិក្ខុដែលឯកតកៈខាងសទ្ធាបព្វជិតានំហ្នឹងហ្នឹងឯងដែលបានមកជាព្រះរដ្ឋបាលសទ្ធាបព្វជិតានំយតិទាំងរដ្ឋបាលោហ្នឹងហ្នឹងឯងហ្នឹងរឿងរ៉ាវជាមិត្តភ័ក្រជាមួយគ្នានឹងព្រះរាហុលព្រះរាហុលក៏សិក្ខាកាមានំហ្នឹងហ្នឹងគឺព្រះកថាលោកលើកពីឧបនិស្ស័យនៃសទ្ធាហ្នឹងមានតាំងពីដើមចឹងមកបានព្រះអង្គត្រាស់ដល់ព្រះរាហុលហ្នឹងថាសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈហ្នឹងហ្នឹងឯងមានសទ្ធាឬក៏ថាចេញចាកផ្ទះចូលកាន់ភ្នោះដោយសទ្ធាហ្នឹងហើយក៏បានធ្វើនៅទីបំផុតនៃសេចក្តីទុក្ខហ្នឹងឯងហ្នឹងគឺរៀបរាប់ពីសទ្ធាដែលសទ្ធាសនេហៈមុនបងហ្នឹងជួនិយាយពីជួដែលលេបចិត្តហ្នឹងឲ្យទន់ក្នុងការដែលជួទឹកលាបកូនឈើរោលភ្លើងពួតហ្នឹងឲ្យវាទន់ណាហ្នឹងឯងពួតទៅដាក់គៀបដាក់អីឲ្យវាត្រង់អញ្ចឹងទៅហ្នឹងឯងដល់ព្រួយហ្នឹងវារឹងឡើងវិញទៅវាត្រង់តាមការដែលពួតដោយសមថៈវិបស្សនាហ្នឹងហ្នឹងឯងហ្នឹងវាមានសទ្ធាសិនេហៈហ្នឹងអញ្ចឹងនិយាយផ្ដើមពីវិសាសៈបរមាញាតិហ្នឹងហើយញាតិទាំងឡាយដល់ក្រៃលែងហ្នឹងគឺក្តីស្និទ្ធស្នាលដែលយើងបានមកស្និទ្ធស្នាលនៅក្នុងសំណាក់បរិបត្តិពធសិក្សាពធក្នុងទីវត្តអារាមអីអីហ្នឹងហ្នឹងហើយជាស័កព្រមចារីស័កព្រមចារីមាន7ពូក្នុងអដ្ឋថាចូលៈសីហនេតសោតម្ដែងទីសង្ឃរតនៈហ្នឹងឯងហ្នឹងឯងមានភិក្ខុភិក្ខុនីហើយសាមណេរៈសាមណេរីសិក្ខមាណា5ហើយនឹងឧបាសកឧបាសិកាហ្នឹងឯងដែលដើរតាមផ្លូវមគ្គធ្លាក់ចូលទៅក្នុងក្រុមនៃសង្ឃរតនៈសង្ឃរតនៈហ្នឹងគឺដោយតព្រះមចារី7ពូណាហ្នឹងរួមដោយបាសកនិងបាសិកាហ្នឹងឯងស័កព្រះមចារីអ្នកបួសហ្នឹងមាន5ហើយហ្នឹងឯងហើយបាសកបាសិកា2ទៀតក្នុងសង្ឃរតនៈរៀបរាប់ក្នុងចូលៈសីអនេតសោតហ្នឹងអំពីបុគ្គល4ពួកជាសមណៈដែលមាននៅតែក្នុងពុទ្ធសាសនាព្រះសោតាបានសកតិគាមីព្រះអនាគាមីព្រះអរហន្តហ្នឹងប៉ុន្តែក្នុងចូលៈសីអនេតសោតហ្នឹងមានចែក4 3ដងហ្នឹងដែលមាននៅតែក្នុងពុទ្ធសាសនាហ្នឹងព្រះសោតាបានហ្នឹងចែកទៅជា3តាមអង្គធម៌គឺវិបស្សនារបស់កល្យានបឋជនហើយនឹងសោតាបត្តមៈហើយនឹងសោតាបត្តផល3ហ្នឹងហ្នឹងហើយហ្នឹង3 4ដងទៅជា12ដែលមាននៅតែក្នុងពុទ្ធសាសនាវិបស្សនាមាននៅតែក្នុងពុទ្ធសាសនាដែលយើងបានសិក្សាបរមត្តធម៌ព្រះអភិធម្មសិក្សាប្រសូតក៏ជ្រៅដោយអត្តហ្នឹងក៏យល់ដល់សភាវៈដែលយើងបានរៀនអង្គធម៌ព្រះអភិធម្មទៅហ្នឹងក៏មកងាយយល់នៅក្នុងប្រសូតហើយព្រះអង្គនិយាយថាជាខ្សែប្រសូតហ្នឹងណាហ្នឹងឯងដោយអត្តច្រើនដែលមានអត្តដែលថាជាខ្សែដូចខ្សែដោតក្រងផ្កាម្លិះអីចឹងណា ហ្នឹងឯងហ្នឹងប្រសូតហ្នឹងគឺថាព្រះអង្គដោតក្រងពួកធัวសម្ដែងចេញជាពួកជាពួកហ្នឹងញ៉ាំងប្រយោជន៍សត្វឲ្យបានសម្រេចដូចជាស្រូវចេញផលមានផ្លែមកអញ្ចឹងឬក៏ដូចជាថារឺតទឹកដោះគោអញ្ចឹងហ្នឹងជាអត្ថនៃប្រសូតហ្នឹងឯងហ្នឹងក៏មកពីពុទ្ធបរិស័ទយើងបានសិក្សាព្រះអភិធម្មហ្នឹងដាប់យល់ដាប់រឿយរឿយហ្នឹងឯងរៀនទៅលឺរឿយរឿយទៅចាំរឿយរឿយទៅយល់ណាដល់សភាវៈព្រះអភិធម្មហ្នឹងទៅបានយល់អត្ថនៃប្រសូតហ្នឹងមកយើងសប្ថ្ងៃហ្នឹងទៅឯណាស្ដាប់ដោយសង្ខេបឬក៏គ្រាន់តែស្ដាប់ដោយពិស្ដាសម្រាប់មគ្គផលអីនោះបានជានិយានិកបុគ្គលបានប្រព្រឹត្តបរិបត្តិសម្រាប់ហ្នឹងល្អណាស់ហើយឬក៏ថាបតៈបរមៈបុគ្គលដែលមានវាសនាបារមីទៅសម្រាប់ជាតិក្រោយអីហ្នឹងទៅក៏ល្អហើយហ្នឹងហើយកុំឲ្យអត់មានទាំងឧបនិស្ស័យហើយបន្ទុះតោះអីហ្នឹងពុទ្ធសាសនាទៅទៀតហ្នឹងវែងឆ្ងាយទៅណាស់ព្រោះណាព្រោះមនុស្សយើងលើផែនដីហ្នឹងជាង8000លាននាក់ហ្នឹងដែលមានបត្រៃយនគមរួមសរុបទាំងអស់ទៅត្រឹមតែប្រមាណ7%ណា93%ទៀតអត់កាន់ពុទ្ធសាសនាទេហ្នឹងហើយ7%ហ្នឹងសរុបទាំងអស់ទាំងអចរិយវាទទាំងថេរវាទថេរវាទហ្នឹងរឹតតែតិចយើងនៅក្នុងថេរវាទថេរវាទហ្នឹងមានត្រៃណគមមានទានមានអីខ្លះមិនតាន់មានសិលមិនមានកម្មបត្តិអីហ្នឹងហ្នឹងហើយក៏ច្រើនទៅទៀតតែមានបត្រៃណគមមានសិលបោសុតអីចឹងយើងឯហ្នឹង5កើតខែចេះសមាទានទៅមេងចាស់អីចឹងហ្នឹងចូលមកដល់ក្រក្រក្រច្រើនជាន់ក្រតាំងពីកើតជាមនុស្សមកហៅហែងាយទេមកដល់ដែលថាធម្មប្រមាណៈកាន់យកធัวជាប្រមាណហ្នឹងគឺតិចមែនទេណាហ្នឹងឯងក្នុងមួយសែនហ្នឹងមានតែមួយក្នុងមួយសែនកាន់យកធัวជាប្រមាណក្នុងអដ្ឋថាបុគ្គលបញ្ញត្តិពួក4ណាត្រង់រូបប្រមាណៈខោសัพប្រមាណៈលូខប្រមាណៈហើយនឹងធម្មប្រមាណៈនេះព្រះអង្គដែងធម្មប្រមាណៈកាន់យកធัวជាប្រមាណគឺសិលសមាធិបញ្ញាហ្នឹងឯងហើយព្រះកថាក្នុងបុគ្គលបញ្ញត្តិបានមានការបែងចែកក្នុងថាកាន់យករូបជាប្រមាណហ្នឹង1ភាគ3អញ្ចឹងទៅកាន់យកខោសัพប្រមាណៈហ្នឹងអាហ្នឹង1ភាគអាណាអឺមកទោសហ្នឹងទៀតកាន់យករូបជាប្រមាណហ្នឹង2ភាគ3ណាមិនកាន់យក1 1ភាគហើយខោសัพប្រមាណៈហ្នឹងកាន់យកសំឡេងឃោសនាហ្នឹង4ភាគ5មិនកាន់យក1ភាគ5ហ្នឹងហ្នឹងកាន់យកច្រើនហើយលូខប្រមាណៈហ្នឹងកាន់យក9ភាគ10មិនកាន់យកតែ1ទេតែដល់តែធម្មប្រមាណៈគឺ1ភាគ1សែនតិចមែនទេណាហ្នឹងកាន់យកសិលសមាធិបញ្ញាហ្នឹងក្នុងអង្គត្រនិកាយចតុកនិបាតក៏មានដែរប៉ុន្តែมันមានអត្ថថាបែងចែកចំនួនការកាន់យកហ្នឹងទេបុគ្គលបញ្ញត្តិនៃដកលេខ83បានមានអញ្ចឹងគឺតិចមែនទេមនុស្សទាំងអស់ហ្នឹងយើងគិតថា8បើជាងហើយណាជាងហ្នឹងហើយព្រោះក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងវាកើនឡើងប្រមាណជា75លាននាក់ក្នុងមួយឆ្នាំអាហ្នឹងហើយ8000ហ្នឹងតាំងពីចូលមកគេគិតតែពី 2024អីហ្នឹង8000លានអ្នកហើយហើយយើងមក2ឆ្នាំទៀតមកហើយហ្នឹងច្រើនជាង100លានទៅទៀតហើយហ្នឹងហើយកើនណាមិនមែនកើតទេណាកើនបានន័យថាដូចថាស្លាប់ថាប្រហែលមួយឆ្នាំហ្នឹង80លានដែរឆ្នាំ80លានបងនិតគិតគិតឆ្នាំ80លាន10ឆ្នាំ800 100ឆ្នាំគិតដល់អាយុ100ហ្នឹងហើយហ្នឹងហើយ8000លានហ្នឹង80ហ្នឹងមួយឆ្នាំ10ឆ្នាំ800 100ឆ្នាំ8000 8000លានហ្នឹងដូចថាយើងសរុបទៅណាថាក្នុងមួយឆ្នាំហ្នឹងមនុស្សយើងហ្នឹងត្រូវស្លាប់80លាននាក់ហ្នឹងហើយហើយយើងគិតថ្ងៃទៅក៏បានដែរហ្នឹងហើយច្រើនប៉ុន្តែកើតហ្នឹងវាដូចថា1ជា2ណាបានវាត្រូវកើនក្នុងមួយឆ្នាំ75លានហ្នឹងអាហ្នឹងកើនណាអញ្ចឹងបានន័យថា1ជា2ហ្នឹងហើយស្លាប់10កើត20ហ្នឹងហើយស្លាប់100កើត200អញ្ចឹងអាហ្នឹង1ជា2អញ្ចឹងហ្នឹងកើនហ្នឹងហើយហើយបើយើងគិតថា8000លានយើងសេលេខ8 03មក8000ហើយហើយដល់លានដាក់06ទៀតហ្នឹងហើយ8000លានហើយដល់ទៅយកតែមួយក្នុងមួយសែនអញ្ចឹងមួយសែន05ហ្នឹងហើយ1003 10004សែន05អញ្ចឹងយើងលុប05ទៅហ្នឹងហើយក្នុង09ហ្នឹងណា8000លាន09លុប05ទៅនៅសល់តែ04 04ហ្នឹងវា80000ណាហ្នឹងហើយហ្នឹងដែលកាន់យកធัวជាប្រមាណហ្នឹងមនុស្សទាំងអស់លើផែនដីហ្នឹងមានប្រមាណតែ80000នាក់ហ្នឹងឯងដែលកាន់យកសិលសមាធិបញ្ញាជាប្រមាណយើងគិតនេះមិនមែនគិតទៅដោយតោមនស្សអីអីទេព្រោះអាហ្នឹងវាជារឿងរបស់លោកមិនមែនយើងត្រូវទទួលយកមកកើតទុកតោមនស្សអីទេហ្នឹងឯងណាយើងអប់រំចម្រើនបញ្ញាយើងមិនចេះតែតោមនស្សបន្ទុះតោះជាមួយរឿងអីអីដែលចូលមកដល់ជីវិតនេះទេកុំតែយើងចាប់យកទៅឲ្យដឹងថាអ្វីអ្វីវាមិនមែនមានយើងខ្លួនយើងអីជាអ្នកសាងវាមិនមែនរឿងរបស់យើងមិនមែនយើងអ្នកសាងហើយក៏អត់មានខ្លួនយើងអ្នកទទួលដែរហ្នឹងហើយអាហ្នឹងព្រោះអាមួយគិតថាមិនមែនយើងអ្នកធ្វើបើអ្នកដទៃធ្វើឲ្យឬក៏ថាមិនមែនយើងធ្វើឲ្យខ្លួនឯងមិនមែនអ្នកដទៃធ្វើឲ្យប៉ុន្តែវាកើតពីធម្មជាតិមេឃដីអីចឹងទៅយើងអ្នកទទួលអាហ្នឹងវានៅតែសោកសៅភ័យខ្លាចចឹងតែដល់វិបស្សនាអត់ទេអត់មានខ្លួនយើងទាំងក្នុងហេតុអត់មានខ្លួនយើងទាំងក្នុងផលហ្នឹងហើយហ្នឹងអញ្ចឹងដែលយើងគិតហ្នឹងដើម្បីឲ្យយើងរីករាយនឹងសម្បត្តិដែលយើងមានដែលជាសម្បត្តិដែលបានដោយក្រហ្នឹងហើយក្រច្រើនជាន់តម្រាំតែមកដល់ដែលយើងមានបត្រៃណគមហើយគ្រាន់តែបត្រៃណគមហ្នឹងក្រៃលែងជាងសមាបត្តិ8លោកីអភិញ្ញាទៀតហើយនៅសិលទៀតហើយដល់ទៅសិលលោកម្ចាស់ទៀតហ្នឹងក្រៃលែងបណ្ណាគិតតែពីសម្បត្តិដែលគុណចាស់មានទៅអត់ចាំបាច់កើតទុកនឹងរឿងស្អីទៀតព្រោះអាកើតទុកមកពីយើងចង់បានទេហើយអត់បានទៅវាកើតទុកមិនមែនគ្រាន់តែមិនបានឲ្យកើតទុកមិនមែនទេណាហ្នឹងហើយមិនមែនគ្រាន់តែអ្វីអ្វីដែលយើងមិនបានមិនមានដូចអ្នកអតីហ្នឹងត្រូវឲ្យកើតទុកមិនមែនទេតើតែយើងចង់បានទៀតហើយមិនបានហ្នឹងបានកើតទុកចង់បានតថែមឲ្យបាន10ដងទៅទៀតទៅក៏មិនរួចពីខ្វល់ដែរឲ្យតែនៅសម្គាល់ថាមានយើងជាម្ចាស់ចុះតែនៅតែចង្អៀតចង្អល់គ្រប់គ្រងហួងហែងប្រែប្រួលបាត់បង់ឬក៏យើងចាស់ឈឺស្លាប់អីចឹងនៅតែចង្អៀតចង្អល់ភ័យខ្លាចអញ្ចឹង តើតែដឹងថាវាអត់មានយើងជាម្ចាស់ក្នុងលោកហ្នឹងណាហ្នឹងហើយហ្នឹងអញ្ចឹងទៅមានសេចក្តីសុខជាមួយនឹងសម្បត្តិធម្មសម្បត្តិនេះក្នុងដំណើរមើលទៅព្រះនិព្វានហ្នឹងហើយព្រះនិព្វានជាសម្បត្តិរបស់យើងគ្រាន់តែយើងចម្រើនសតិសម្បជញ្ញៈដឹងតែសម្បត្តិក្នុងលោកហ្នឹងវាមិនមែនរបស់យើងយើងប្រគល់ឲ្យលោកនេះវិញទៅហ្នឹងហើយអាហ្នឹងសម្បត្តិព្រះនិព្វានត្រូវបានសម្រេចហ្នឹងគឺនៅត្រង់ដែលការមិនប្រកាន់ហ្នឹងហ្មងមិនមែនភពភូមិឋានណាទេអាហ្នឹងគ្រាន់តែប្រៀបអរិយមគ្គជាផ្លូវចឹងទៅឬក៏ថាជាក្បូនទៅត្រើយនេជាព្រះនិព្វានទៅប៉ុន្តែដោយឧបមាអរិយមគ្គសមុច្ឆេតបហណៈទៅហើយទៅការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈនេះការមិនកើតនេះបានជាត្រើយនាយហ្នឹងហើយត្រើយនាយហ្នឹងគឺការមិនកើតនៅវត្តៈហ្នឹងឯងអរិយមគ្គសមុច្ឆេតបហណៈទៅមានត្រើយនាយគឺការមិនកើតនៅវត្តៈហ្នឹងហ្នឹងព្រះនិព្វានហ្នឹងឯងហើយយើងវានៅប្រកាន់អ្វីៗជារបស់យើងអញ្ចឹងទៅវាកើតទៅជាការហួងហែងចង្អៀតចង្អល់បាយខ្វល់បាត់បង់ទៅអតីតាធម្មាក្តីឬក៏ភ្លើងឆេះទឹកលិចចោរកម្មគេរឹបអូសអីបុគ្គលមិនល្អដែលជាអ្នកទទួលមរតកអីអីទាំងអស់ហ្នឹងកូនហ្នឹងប្រព្រឹត្តអបាយមុខបាបមិត្តអីផ្សេងផ្សេងទៅដល់ហើយទ្រព្យសម្បត្តិដែលមានបានទៅដល់កូនហ្នឹងវាជាការវិន័យហ្នឹងឯងដោយប្រការផ្សេងផ្សេងហ្នឹងហើយយើងកើតទុកទោមនស្សហ្នឹងព្រោះយើងហួងហែងទេហ្នឹងឯងហើយយើងគិតអំពីរឿងដែលថាយើងប្រៀបថាជាចោរក្នុងលោកហ្នឹងហ្នឹងឯងវាចោរធំដុំណាចោរទាំងសុខភាពលួចយកសុខភាពវ័យលួចយកទាំងជីវិតប្លន់ទ្រព្យសម្បត្តិអីទៅទាំងអស់ទៀតណាសម្រាប់លោកហ្នឹងគឺស្រុកចោរណាហ្នឹងក្នុងអសីវិសោបមៈសោតហ្នឹងអង្គដែងពីអសេរពឹសណាពេជ្ជឃាតណាហើយសត្រូវឆន្ទរាគៈនន្តរាគៈសេតាំងជាអ្នកលួងលោមកុំឲ្យរត់ណាហ្នឹងឯងហើយអ្នកប្រាប់ហ្នឹងគឺជាឈ្មោះនៃព្រះសម្មាសម្ពុទ្ធដែលយើងបានដាប់ពធទៅមានវិបស្សនាហ្នឹងរត់ពីអសេរពឹសរត់ពីពេជ្ជឃាតអីអីហ្នឹងហោហែដល់ស្រុកស្ងាត់ភ្នែកជាមណ្ដាកាយចិត្តហ្នឹងហើយមានអារម្មណ៍រូបសម្លេងជនផតពៈធម្មាអារម្មណ៍ហ្នឹងជាចោរហ្នឹងអាហ្នឹងឯងប្រៀបជាចោរហើយប្រៀបថាជាចោរលួចប្លន់ទ្រព្យសម្បត្តិអ្នកដែលនៅក្នុងស្រុកស្ងាត់ហ្នឹងមិនចោរណាចោរខ្លួនឯងហ្នឹងព្រះកថាលោកបញ្យល់តាំងពីអារម្មណ៍រូបសម្លេងរូបតពៈធម្មាអារម្មណ៍ហ្នឹងវាមកឲ្យនាំឲ្យមានការស្រឡាញ់ស្អប់កប់ទាស់នេះហ្នឹងឯងការស្រឡាញ់ស្អប់កប់ទាស់ហ្នឹងគឺជាការវិន័យកុសលធម៌លួចលួចហ្នឹងលួចសិតតែសម្បត្តិកុសលធម៌ទៀតហ្នឹងឯងចោលឡោមពាត់ហ្នឹងគឺរូបសម្លេងខនុផតពៈធម្មាអារម្មណ៍ដែលវានាំឲ្យមានការស្រឡាញ់ស្អប់កើតឡើងហ្នឹងហ្នឹងឯងហើយបើព្រះថាលោកលើកពីព្រះភិក្ខុវិញត្រូវអាបត្តិលហុការបាត់អីអីទាំងអស់ហ្នឹងអាហ្នឹងដូចចោលយកទ្រព្យចឹងឯងនេះបង្វិចទ្រព្យអីអីផ្សេងផ្សេងដែលសំខាន់សំខាន់ណាមនុស្សយើងវាគិតអារឿងទ្រព្យសម្បត្តិសំខាន់ហើយដែលត្រូវយកជាប់តាមខ្លួនហ្នឹងណាហ្នឹងហើយដើម្បីកិច្ចទីភ័យអីអីផ្សេងផ្សេងហ្នឹងក្រៀមទៅអីទៅហ្នឹងត្រូវយកអីវាមិនបានយកអីច្រើនទាំងអស់មកផ្ទះហ្នឹងឯណាវាថាអ្វីដែលរតនៈមាសប្រាក់ដែលថ្លៃហ្នឹងយកអាហ្នឹងអាហ្នឹងឯងអាហ្នឹងលហុការបាត់អាហ្នឹងហ្នឹងហើយរហូតដល់ទៅវាយបហាទៀតសង្ឃាពិសេសរហូតសម្លាប់ទៀតបរាជិកហើយទំលាយចូលសិលមជ្ឈិមសិលមហាសិលអីអីហ្នឹងទៅជាករិវះអីអីហ្នឹងអាហ្នឹងដូច អ្នកស្រុកអ្នកភូមិដែលត្រូវចោលចាប់ចងយកទៅធ្វើជាទាស័កអ្នកបំរើហ្នឹងឯងចាប់យកទៅធ្វើប្រពន្ធឬក៏ធ្វើអ្នកបំរើអីអីចឹងទៅហ្នឹងឯងហ្នឹងគឺជាការដែលត្រូវឃ្លាតចាកពីលោកហ្នឹងទៅរកវត្តដាក់ឬក៏ទៅអបាយភូមិអីអីទៅហ្នឹងក្នុងអត្ថថាចូលកន្លែងហ្នឹងណាកន្លែងហ្នឹងហ្នឹងគឺអត់មែនចោលណាណីគឺចោលខ្លួនយើងហ្នឹងឯងពួកកិលេសរបស់យើងហ្នឹងឯងលួចប្លន់អរិយទ្រព្យប្លន់សុគតិភពលួចប្លន់សម្បត្តិព្រះនិព្វានខ្លួនឯងទៀតហ្នឹងឯងហ្នឹងប្លន់ទាំងសម្បត្តិលោកតរៈខ្លួនឯងទៅទៀតហ្នឹងដូច្នេះរឿងក្នុងលោកហ្នឹងយើងកុំឲ្យដូចថាកើតទុកអីដូចត្រូវបាត់បង់ទ្រព្យសម្បត្តិអីខ្លះខ្លះអីទៅតាមហ្នឹងយើងគ្រាន់តែគិតកុំឲ្យវាចិត្តតែកើតទុកទោមនស្សទៅរកអ្នករតីហ្នឹងឯងវាជារឿងបន្តិចបន្តួចអីទេរឿងហ្នឹងវាហុំដុំបាត់បង់វ័យបាត់បង់សុខភាពឈឺណាគេនាំបញ្ជូនទៅកម្មទីបហាជីវិតព្រោះយើងជាអ្នកទោសហ្នឹងឯងណានិយាយដោយសន្មត់ក្នុងលោកហ្នឹងជាស្រុកចោលតែពោលទៅដោយបរមត្តយើងហ្នឹងជាចោលទៀតតាហ្នឹងឯងវាត្រឡប់មកអញ្ចឹងវិញយើងចេះតែគិតថាអ្នកដទៃជាចោលហ្នឹងដោយសន្មត់ហ្នឹងឯងមិនមែនចោលម៉ាក់មុំទេចោលប្លន់ជីវិតប្លន់សម្បត្តិយើងទាំងអស់ចោលមច្ចរាជហ្នឹងឯងតែដល់តែបរមត្តយើងហ្នឹងជាចោលឃើញទេក្នុងបតុមៈបុព្វសោតណាលោកម្ចាស់ហិតក្លិនកាលឈូកហ្នឹងទេពធីតាថាលោកម្ចាស់ចោលអាត្មាមានបានទៅកាត់ឈូកកាត់អីផ្លែអីណាគ្រាន់តែហិតក្លិនហ្នឹងឯងមិនងាយដឹងទៀតទេទេវតាហ្នឹងរំលឹកណានៃបានជាខ្លួនដឹងចោលលួចក្លិនហ្នឹងគឺវាតេតួងទៅនឹងការដែលកាន់យកសម្បត្តិក្នុងលោកហ្នឹងថាជាសម្បត្តិខ្លួនឯងណាវាមានរបស់យើងឯណារបស់យ៉ាងកេញសមុទយៈធម្មំសព្វតាំងនិរោធធម្មំតេរបស់ណាដែលកើតក្នុងលោកវាជារបស់ក្នុងលោកដល់ទៅអត្តានុទិដ្ឋិនេះអហង្ការៈអញរួចទៅវាមានមគ្គមង្ការៈតណ្ហារបស់អញអានឹងឯងជាចោលហ្នឹងឯងកាន់យករបស់ក្នុងលោកវាคล้ายទៅជាអ្នកទោសហ៎អ្នកទោសនាំទៅកម្មទីបហាជីវិតហើយមុននឹងបហាជីវិតវាមានចរិយាជាធិហ្នឹងតរុណកម្មអីផ្សេងផ្សេងហ្នឹងព្រោះយើងជាចោលកម្មយករបស់ក្នុងលោកតែហ្នឹងក៏លើយើងអប់រំវិបស្សនាបានដឹងថាអ្វីអ្វីជារបស់ក្នុងលោកអាហ្នឹងបានយើងមានហិរិអោតបៈហ្នឹងឯងបើដូចយើងហិរិអោតបៈថ្នាក់សិលយើងអត់យករបស់គេអញ្ចឹងណារបស់បញ្ញត្តិណាមានម្ចាស់ខ្មាស់ហ่ะយករបស់គេជាចោលហ្នឹងឯងតែនៅរបស់ខ្លួនយើងហ្នឹងក៏យើងដឹងរបស់ខ្លួនយើងអញ្ចឹងដែរទុកដាក់ទៅក៏ប្រើប្រាស់ជាកុសលទានសិលសមថៈអីទៅបានដែរបញ្ញត្តិហ្នឹងណាហើយក៏លោភៈទោសៈមោហៈណានៃទៅតាមហ្នឹងហ្នឹងហើយតែដល់ទៅហិរិអោតបៈថ្នាក់សតិប្បដ្ឋានកើតឡើងចឹងបានខ្មាស់ណាចាប់យករបស់ក្នុងលោកហ្នឹងជារបស់អញហ្នឹងមានតែសម្បត្តិព្រះនិព្វានទេហ្នឹងហើយដែលគង់បច្ចុប្បន្ននៅប្រើប្រាស់ដោយបច្ចយៈសន្និសិទ្ធសិលទៅក៏មិនប្រព្រឹត្តទៅដោយអវិជ្ជានិងទោមនស្សណាហ្នឹងឯងគ្រាន់តែថាវាមិនតាន់ដាច់ជាសមុច្ឆេទប៉ុណ្ណឹងក៏ព្រះអង្គប្រៀបដូចថាមរឹកដែលដេកលើអន្ទាក់តែអត់ជាប់អន្ទាក់អញ្ចឹងក្នុងការពិចារណាបច្ច័យ4ណាហ្នឹងហើយហ្នឹងអត់ជាប់អន្ទាក់ទេប្រើប្រាស់ក្នុងបច្ច័យ4ហ្នឹងព្រានមកក៏រត់ចេញអញ្ចឹងទៅក្នុងការដែលមានទាយច្ចៈបរិភោគរហូតដល់ព្រះអរហន្តសាមីបរិភោគហ្នឹងគឺអត់មានបរិភោគដោយការកាន់យករបស់ក្នុងលោកដោយការប្រកាន់ហ្នឹងទេតែបរិភោគប្រើប្រាស់ដើម្បីជាប្រយោជន៍ដល់មនុស្សនិងទេវតាទាំងឡាយក្នុងការប្រើប្រាស់អត្តភាពហ្នឹងថាជាកល្យានភជនឬក៏ប្រសិទ្ធបុគ្គលក៏ប្រើប្រាស់ដើម្បីជាប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងហើយអត្តភាពហ្នឹងដូចជាយើងជួលគេមកយកមកប្រើប្រាស់អញ្ចឹងហ្នឹងហើយត្រូវសងត្រូវប្រគល់ឲ្យលោកនេះវិញអញ្ចឹងប្រើណាប្រើណីរបស់ដែលយើងជួលមកហ្នឹងមិនមែន ចេះតែឧបត្ថម្ភទំនុកបំរុងកក្រឹកកក្រែងអាកក្រឹកកក្រែងគិតតែពីខ្លួនឯងរហូតកំណាញ់អីអីហ្នឹងអាហ្នឹងមកពីប្រកម្មអត្តភាពជាខ្លួនតាហ្នឹងហើយមិនគិតពីអ្នកដទៃអីណាណីមែនប៉ុន្តែមកគិតជាមួយនឹងខ្លួនឯងហ្នឹងគឺស្និទ្ធស្នាលជាមួយនឹងឃាតករហ្នឹងតែហ្មងចឹងហ្នឹងហើយគួរសំណោះណាស់ថាអ្នកដទៃយកចិត្តមិនបានហ្នឹងហើយកុំឲ្យចិត្តតែគិតពីអ្នកដទៃពេកធ្វើល្អអីមើលមនុស្សផងអីអីចឹងគេមិនដឹងគុណយើងគេមិនដឹងសេចក្តីល្អរបស់យើងប៉ុន្តែដល់ខ្លួនឯងមកស្និទ្ធស្នាលជាមួយឃាតករហ្នឹងដោយអត់ដឹងខ្លួនចឹងហ្នឹងឯងស្មានតែគិតតែពីខ្លួនឯងហ្នឹងគ្រាន់បើជាកំពូលសត្រូវជាងសត្រូវខាងក្រៅទៅទៀតអាហ្នឹងសកាយតិថិហ្នឹងជាតួស្និទ្ធស្នាលអញ្ចឹងអាការដែលនៅមួយអង្គឯងហ្នឹងដូចក្នុងថេរនាមសោតខាងចុងដែលដកលេខ32អញ្ចឹងហ្នឹងហើយនៅប្រសូត1 2អីទៀតបង្ហើយនៅក្នុងបៃដកលេខ32ហ្នឹងមើលថេរនាមសោតហ្នឹងគង់នៅមួយអង្គឯងហើយហ្នឹងមិនថាបានទេព្រោះលោកនៅស្និទ្ធស្នាលនឹងខណ្ឌណាមុនបិណ្ឌបាតមួយអង្គឯងមុនឆាន់មួយអង្គឯងជាក្រមមួយអង្គឯងអីអីហ្នឹងសរសើរមួយអង្គឯងហ្នឹងប៉ុន្តែអាហ្នឹងនៅជាមួយពេជ្ជឃាតបានព្រះអង្គទ្រង់ហៅទៅណែនាំទៅថាមួយអង្គឯងហើយអាហ្នឹងកាយវិវេកប៉ុន្តែនេះតែមួយអង្គឯងដោយពឹស្ដាបរិបូរមិនតល់តែថាយ៉ាងអតីតាំងតាំងប្រហីណាំងណាលះបង់អាល័យចំពោះអតីតទៅតាំងអនាយ៉ាងអនាកតាំងតាំងបដិនិសដ្ឋੰណាហ្នឹងឯងលះបង់កង្វល់ក្នុងអនាគតទៅហើយលះបង់ឆន្ទរាគៈក្នុងខណ្ឌជាបច្ចុប្បន្នទៅដែលនៅមួយអង្គឯងហ្នឹងនៅជាមួយគ្នានឹងដំណើរទៅព្រះនិព្វានណានៅជាមួយលោកយៈលោកតរោធម្មោណាហ្នឹងបានមួយអង្គឯងជាទីពឹងហើយនៅមួយអង្គឯងដោយក្តោបយកបញ្ញខណ្ឌថាអញមួយអង្គឯងនេះអានឹងពេជ្ជឃាតទេបញ្ញខណ្ឌហ្នឹងអាស្និទ្ធស្នាលជាមួយពេជ្ជឃាតឃាតករហ្នឹងគឺទួសកាយតិថិអាហ្នឹងនៅខាងចុងយមកៈសោតព្រះសិរីបុត្រសម្ដែងស្និទ្ធស្នាលហ្នឹងគឺទួសកាយតិថិអញ្ចឹងអាការដែលនៅមួយអង្គឯងដោយពឹស្ដាបរិបូរហ្នឹងគឺនៅជាមួយព្រះមច្ចយធម៌ទៅនៅជាមួយគ្នានឹងអរិយមគ្គដែលជាទីពឹងអត្តទីបានឹងលោកយៈលោកតរោធម្មោនឹងបានរួចអំពីវដ្តសង្សារទៅបានចឹងសូមអនុមោទនាអីមនុស្សហើយលោកគ្រូវេញែកពីតកតងអារម្មណ៍ពេលចិត្តស្លាប់មាន3កម្មកម្មនិមិត្តកតិនិមិត្តហ្នឹងក្នុងទ្វាទាំង6អារម្មណ៍ទាំង3នេះតាមដែលខ្ញុំបានរៀនមិនបានឃើញសម្ដែងចែកទៅជាបច្ចុប្បន្នឬអតីតឬក៏អនាគតដូច្នេះឡើយហេតុនេះមានសេចក្តីថាអារម្មណ៍ទាំង3ដែលមកប្រកបនោះបានទាំង3កាលតាមសំគួរដូច្នេះឬយ៉ាងណាណាតាមបញ្ញទ្វាបច្ចុប្បន្នណាហ្នឹងហើយហ្នឹងហើយដែលក្នុងមโนទ្វាមានបច្ចុប្បន្នមានអតីតមានកម្មជាអតីតហ្នឹងហើយมันមានអារម្មណ៍ជាអនាគតទេណាហ្នឹងហើយកម្មកម្មនិមិត្តកតិនិមិត្តហ្នឹងហ្នឹងហើយកតិនិមិត្តក៏មកប្រកបទៅតាមទ្វាហ្នឹងទៅក៏ជាបច្ចុប្បន្នហ្នឹងហ្នឹងហើយហើយកម្មអតីតដែលបានធ្វើហើយហ្នឹងហើយហើយបានធម្មយាត្រាបូជាសង្វេជនិយស្ថានអីអីចឹងទៅហ្នឹងឯងប្រកបក្នុងមโนទ្វាជាអតីតហ្នឹងឯងកម្មនិមិត្តនិងកតិនិមិត្តដែលជារូបារម្មណ៍ដែលមកប្រកបតាមចក្ខុទ្វាខ្ញុំបានយល់ហើយថាកម្មនិមិត្តគឺជាវត្ថុជាគ្រឿងធ្វើកម្មកម្មនិមិត្តហ្នឹងណាមានផ្កាឬក៏បច្ចេកដីអីហ្នឹងផ្នែកខាងល្អទៅបើមិនល្អដូចថាគ្រឿងបហាកបិតចកជ្រូកអីជាដើមចឹងទៅឯកតិនិមិត្តគឺដូចជាផ្ទៃនៃមេត្តាឬក៏ភ្លើងនរកអីជាដើមចឹងទៅហ្នឹងហើយខាងល្អក៏វិមានប្រាសាទអីចឹងទៅហ្នឹងហើយប្រកបជាបច្ចុប្បន្នប៉ុន្តែ កម្មនិមិត្តនិងកតិនិមិត្តដែលជាសម្លេងជាដើមដែលមកប្រកបតាមសោតទ្វាជាដើមហ្នឹងឯងហើយនឹងកម្មនិមិត្តកតិនិមិត្តជាធម្មអារម្មណ៍ដែលប្រកបតាមមโนទ្វាខ្ញុំគិតរកមិនឃើញហ្នឹងឯងព្រោះមានកម្មនិមិត្តបានន័យថាកម្មដែលនាំឲ្យបដិសន្ធិហ្នឹងណាហ្នឹងឯងកម្មដែលនាំឲ្យមកបដិសន្ធិហ្នឹងជាកម្មជាបច្ច័យសម្រាប់ឲ្យបដិសន្ធិនឹងផងហ្នឹងឯងជាឧបនិស្សយបច្ច័យនៃមរណាសន្និជីវ័ននឹងផងហ្នឹងឯងហ្នឹងដោយឧបនិស្សយបច្ច័យដោយអនន្តរិយកម្មអីចឹងទៅជាឧបនិស្សយបច្ច័យមរណាសន្និជីវ័នហ្នឹងត្រូវទៅជាអកុសលចឹងទៅហើយកម្មបច្ច័យឲ្យអកុសលវិបាកដេសន្ធិទៅហើយមិនត្រឹមតែប៉ុណ្្នឹងទេកម្មហ្នឹងវានាំឲ្យមានកម្មនិមិត្តហ្នឹងឯងសាងកម្មនិមិត្តជារូបផ្លូវភ្នែកចឹងសំឡេងផ្លូវតិចហ្នឹងក្លិនផ្លូវច្រមុះចឹងទៅហ្នឹងកម្មហ្នឹងវាជាបច្ច័យឲ្យអារម្មណ៍ហ្នឹងនឹងអាកតិកតិណាអាកតិហ្នឹងប្រែថាមកណាកតិប្រែទៅទៅកតិកតិ5ណានិរិយតិតិឆន្តិបេតិតិមនុស្សតិនិងទេវកតិទេវៈហ្នឹងទាំងទេវតាទាំងព្រហ្មណាតិ5ហ្នឹងអាហ្នឹងដំណើរទៅកាន់ភពហ្នឹងហ្នឹងកតិស្មើនឹងឧបបត្តិភពស្មើនឹងបដិសន្ធិហ្នឹងកតិហ្នឹងចឹងតួកតិហ្នឹងនៅលើកម្មជាបច្ច័យប៉ុន្តែអាកតិនេះអាហ្នឹងគឺអារម្មណ៍របស់មរណាសន្និជីវ័នហ្នឹងឯងប្រែថាមកហ្នឹងឯងនៅលើកម្មហ្នឹងជាបច្ច័យហ្នឹងឯងចាព្រោះកម្មដែលត្រូវឲ្យបដិសន្ធិហ្នឹងកម្មដែលប្រកបដោយកិលេសហ្នឹងយកចិត្តជាបឋមធានដែលឈ្មោះថាចិត្តដោយអត្ថាគិតអត្តបែថាដឹងច្បាស់នៅអារម្មណ៍ដែលឈ្មោះថាចិត្តដោយអត្តសន្សំសន្តានដោយអំណាចជាវិនិច្ឆ័យដែលឈ្មោះថាចិត្តដោយអត្តសន្សំវិបាកដោយកម្មកិលេសហ្នឹងឯងអញ្ចឹងកម្មហ្នឹងវាឲ្យមានជាអារម្មណ៍ក្នុងមរណាសន្និជីវ័នហ្នឹងហើយក៏ជាឧបនិស្សយបច្ច័យនៃមរណាសន្និជីវ័នហ្នឹងផងកើតឡើងជាកុសលឬអកុសលណាហ្នឹងហើយហើយនឹងជាកម្មបច្ច័យឲ្យអកុសលវិបាកដែលសន្ធិក្នុងអបាយភូមិកុសលវិបាកដែលសន្ធិក្នុងសុគតិភូមិទៅនៅលើកម្មហ្នឹងឯងជាបច្ច័យច្រើនណាតួកម្មហ្នឹងហ្នឹងឯងជាកម្មបច្ច័យជាឧបនិស្សយបច្ច័យហ្នឹងឯងហើយបកតោបនិស្សយបច្ច័យរួមជាមួយនឹងកម្មបច្ច័យហ្នឹងអញ្ចឹងយើងឆ្ងល់ថាដូចសំឡេងតាមផ្លូវជាអីហ្នឹងយ៉ាងម៉េចហ្នឹងកម្មនេះបង្កើតឲ្យសំឡេងប៉ះនិជាលឺមែនអញ្ចឹងណាសំឡេងកើតពីកម្មហ្នឹងឯងសំឡេងអីសំឡេងអីតាមហ្នឹងអញ្ចឹងទៅហ្នឹងឯងក្លិនអីក៏បានដែររសផោតថពៈអីទៅក៏បានទាំងអស់ហ្នឹងឯងតាមបញ្ញទ្វាហ្នឹងយើងយល់នៅលើកម្មជាបច្ច័យបង្កើតទៅបង្កើតបានទៅទាំងអស់ហ្នឹងហ្នឹងហើយហើយហ្នឹងប្រទៅក្នុងមโนទ្វាហ្នឹងគឺដែលធ្វើហើយកម្មដែលធ្វើហើយជាអតីតៈហ្នឹងហើយចឹងទៅហ្នឹងគឺតែប៉ុណ្្នឹងទេព្រោះខ្ញុំណាចាំមកដល់រៀនមកតាំងពីដំបូងមកហ្នឹងគឺអារម្មណ៍របស់មរណាសន្និជីវ័នហ្នឹងមិនមានអនាគតទេមានតែបច្ចុប្បន្ននិងអតីតហ្នឹងឯងចាំមកអញ្ចឹងហ្នឹងឯងហើយក៏មិនបានជាចិញ្ជ្រុំពឹស្ដាអីនៅក្នុងកន្លែងអីផ្សេងផ្សេងទៅទេព្រោះព្រះអភិធម្មតតតតមកទៀតហ្នឹងក៏យើងរៀនអីអីផ្សេងផ្សេងអញ្ចឹងណាហ្នឹងឯងអញ្ចឹងគឺកម្មនិមិត្តកតិនិមិត្តហ្នឹងវាមានតាំងពីដំបូងមកព្រះអភិធម្មហ្នឹងហ្នឹងហើយអញ្ចឹងក៏សិក្សាជាមួយអ្នកគ្រូព្រះអភិធម្មអីចឹងតទៅទៀតទៅហ្នឹងហើយគ្រាន់តែខ្ញុំណាបាន ដូចថាបញ្ជាក់ក្នុងសេចក្តីហ្នឹងប៉ុណ្ណឹងយើងក៏អត់មានញាណអីដែលនឹងបានទៅដឹងច្បាស់អីសពគ្រប់ទេវាយើងដឹងតាមរៀនណាយើងវាមានសទ្ធាបាសលាស់ថាកាលណាបើនៅមានតណ្ហាតណ្ហាហ្នឹងគឺវាជាឧបនិស្សយបច្ច័យដល់កម្មហ្នឹងអញ្ចឹងកម្មហ្នឹងវាត្រូវសាងនៅអ្វីៗទៅដល់កម្មនិយមណាហ្នឹងឯងអត់មានពលឹងវិញ្ញាណអីទៅបដិសន្ធិក្នុងទេវលោកព្រហ្មលោកក្នុងទីណាក៏ដោយប៉ុន្តែអានុភាពកម្មធ្វើឲ្យកម្មជារូបវិបាកបដិសន្ធិកើតឡើងបានអាហ្នឹងសំខាន់ណាដែលយើងដឹងក្នុងបដិច្ចសមុបាទធម៌ទៅបានវាលះសសតទិដ្ឋិហ្នឹងតែយើងអ្នកកាន់ពុទ្ធសាសនាវាអត់មានឧឆេទទិដ្ឋិទេព្រោះយើងមានកម្មសកតាសទ្ធាប៉ុន្តែវានៅសសតទិដ្ឋិដោយសម្គាល់ថាមានខ្លួនហ្នឹងដែលទៅកើតប្រកម្មអត្តាខ្លួនទៅកើតហ្នឹងទាល់តែមានបញ្ញាចម្រើនឡើងកម្មសកតាបញ្ញាថ្នាក់បច្ចយបរិកហញាណទៅដឹងនាមរូបអាស្រ័យបច្ច័យបើតើឃើញការកើតឡើងនៃកម្មព្រោះអាស្រ័យតណ្ហាបាទានហ្នឹងចេតនាដែលព្រឹត្តទៅហ្នឹងជាពូជហ្នឹងហើយចេតនាព្រះអរហន្តក៏មានប៉ុន្តែអត់មានអវិជ្ជាតណ្ហាចឹងទៅវាអត់ទៅជាអភិសង្ខារមានអវិជ្ជាតណ្ហាចេតនាព្រឹត្តទៅដើម្បីការប្រកាន់ការហួងហែងស្វែងរកអីអីដើម្បីឲ្យបានមកហ្នឹងវាទៅជាពូជទៅជាកម្មហើយវាមានកម្មនិយមច្បាប់របស់កម្មទំនៀមរបស់កម្មហ្នឹងវាធ្វើឲ្យមានបដិសន្ធិហ្នឹងហើយជាបច្ច័យអញ្ចឹងអត់មានពលឹងវិញ្ញាណអីស្ទុះបន្ទោលទៅកើតទេអានុភាពនៃកម្មហ្នឹងគឺជាបច្ច័យឲ្យបដិសន្ធិវិញ្ញាណកើតមានហើយចុតិចិត្តហ្នឹងជាអនន្តរោបនិយបច្ច័យបញ្ជូនការសន្សំក្នុងសន្តានហ្នឹងទៅបដិសន្ធិប្រមូលបានទៅទាំងអស់ចឹងបានបំពេញអភិនិហាបារមីអីរបស់ព្រះបរមពុរិស័ទអីអីទៅនឹងមិនបាត់ទៅណាទេរហូតជាឧបនិស្សយបច្ច័យឲ្យសព្វញ្ញុត្តញាណពុទ្ធបរិស័ទសត្វលោកទាំងអស់ហ្នឹងដោយអំណាចនៃចិត្តនិយមការបញ្ជូនការសន្សំសន្តានហ្នឹងចូលក្នុងចិត្តនិយមហើយកម្មដែលនឹងឲ្យបដិសន្ធិអហេតុកៈទុហេតុកៈតហេតុកៈអីមានវិបាកយ៉ាងណាហ្នឹងកម្មនិយមអាហ្នឹងច្បាប់ធម្មជាតិចឹងហ្មងដល់យើងដឹងច្បាប់ធម្មជាតិទៅយើងអស់សង្ស័យព្រោះអាហ្នឹងហេតុផលធម្មជាតិវាមានអញ្ចឹងយើងអត់សង្ស័យទេអាហ្នឹងបានហៅថាកង្ខាវិតរណវិសុទ្ធិហ្នឹងឯងអាហ្នឹងដែលយើងក៏បីឲ្យបានសម្រេចដោយវិបស្សនាហ្នឹងឯងហើយរឿងសំណួរហ្នឹងគ្រាន់តែយើងដឹងតាមរៀនហ្នឹងចឹងឯងគឺយើងបញ្ជាក់នៅក្នុងរឿងកម្មជាបច្ច័យដែលនាំឲ្យមានមរណាសន្និវិធិ5ខណៈហ្នឹងឯងដែលត្រូវឲ្យចតិបដិសន្ធិហ្នឹងហ្នឹងឯងមរណាសន្និជីវ័នហ្នឹងមានកម្លាំងខ្សោយត្រឹមតែ5គណៈហើយស្លាប់ហ្នឹងហ្នឹងឯងហ្នឹងឯងមុននឹងបដិសន្ធិបដិសន្ធិវាមុខចតិប៉ុន្តែថាចតិមុខជីវ័នចតិមុខតតិលំបណៈចតិមុខភវាំងអីហ្នឹងប៉ុន្តែថាជីវ័នចុងក្រោយហ្នឹងវា5គណៈតាមដែលយើងរៀនហ្នឹងអាហ្នឹងដឹងក៏តាមរៀនដែរតែយើងអត់មានញាណអីដឹងគណៈចិត្តចឹងទេហ្នឹងហើយប៉ុន្តែអាហ្នឹងវាត្រូវឧបនិស្សយបច្ច័យឲ្យមរណាសន្និជីវ័នកើតឡើងហ្នឹងចឹងទៅហើយវាទាក់ទងនឹងអារម្មណ៍ទៀតក៏នៅលើកម្មហ្នឹងឯងដែលជាបច្ច័យដែលនាំឲ្យមានកម្មកម្មដែលធ្វើរួចហើយហ្នឹងហើយកម្មនិមិត្តហើយនឹងចតិនិមិត្តហ្នឹងគឺនៅលើកម្មទាំងអស់ហ្នឹងឯងដែលនាំឲ្យបដិសន្ធិហ្នឹងវានាំឲ្យមានអារម្មណ៍ហើយនាំឲ្យមានមរណាសន្និជីវ័នគឺនៅលើកម្មជាបច្ច័យប៉ុណ្ណឹងឯងចឹងសំគួរតាមពេលវេលាសូមអនុមោទនានិតណាដល់ពេលតិចតួចបានត្រឡប់ទៅវិញណានិតទៅទៅ ទាំងសូមអនុមោទនាយ៉ាងអតីតាំងតាំងបហៃណាំងយ៉ាងអនាគតាំងតាំងបរិនិស្សដ្ឋាំងបច្ចុប្បន្នេសុចៈអត្តភាវៈបដិលាភេសុឆន្ទរិកោសុបដិវិនិតោអង្គសម្ដែងនៅក្នុងថេរៈនាមសោតហ្នឹងមនាលថេរៈបីណាដែលអតីតគេលះបង់អតីតកន្លងទៅហើយគឺលះបង់ទៅព្រោះវាកន្លងទៅហើយទៅចាប់មកចាប់ ហើយអនាគតក៏គេលះបង់ដែរព្រោះវាមិនតាន់មកដល់ហើយនេះត្រូវលះបង់នៅឆន្ទរៈគៈនេះនៅក្នុងអត្តភាពជាបច្ចុប្បន្ននេះក្នុងគណៈឃើញឬធំក្លិនដឹងរសដឹងផោតតាពៈហ្នឹងត្រូវលះបង់នៅណាឆន្ទរៈគៈក្នុងអត្តភាពហ្នឹងនឹងឈ្មោះថានៅម្នាក់ឯងដល់បរិបូរក្រៃពេកវិហារោណាណាគឺហ្នឹងគេនៅចាប់អារម្មណ៍កន្លែងហ្នឹងហើយលោកគ្រូជាម្ចាស់បានប្រកាសនៅក្នុងផន្តៈនាងចបលាំងចិត្តតាំងទុរខੰទុននិវេរយ៉ាងឧជុងករោតមេធាវីឧសុការោវៈតេជនាងថាខ្លះក៏ឧសុករោទៅណាគឺអ្នកប្រាជ្ញរមែងធ្វើចិត្តនឹងឲ្យត្រង់បានទៅចិត្តនឹងគឺរមែងញាប់ញួរវាញាប់ញួរនឹងលោកធម៌វាញាប់ញួរនឹងស្អីស្អីផ្សេងផ្សេងច្រើនណាលុយកាក់កិត្តិយសគេឈ្មោះអីគេសរសើរមិនសរសើរស្អីវាក្លែងក្លងហើយក៏រក្សាបានដោយលំបាកទៀតទុរខੰហ្នឹងទុននិវេរយាងការពាររារាងក៏វាលំបាកលំបាកណាស់វាចិត្តហ្នឹងវាតែងត្រាច់ទៅរកកាមគុណសទ្ធាយៈការិនិខមៈទុក្ខសន្តករោពវៈណាគឺណាទុក្ខសន្តាសទ្ធាយៈការិនិខមៈបញ្ចកាមគុណនេសុណាគឺព្រះអង្គសម្ដែងគឺថាមនារាហុលគឺលះបង់នៅបញ្ចកាមគុណនឹងចេញទៅព្រោះបញ្ចកាមគុណវាទីរីករាយហើយគឺថាអ្នកចូលការភ្នោះបួសជាបព្វជិតដោយសទ្ធានេះគឺគាត់បីធ្វើនាទីបំផុតនៃសេចក្តីទុក្ខអញ្ចឹងបានព្រះថាកថាបងបញ្យល់លោកគ្រូជាម្ចាស់រតនាខ្ញុំគាត់តែចាប់ពី3ចំណុចទេកតវាសេនេហេនៈទេមេត្វាមិនដឹងប្រែទៅម៉េចទេមេត្វាហើយកាយិកៈចេតសិកៈវិរិយេនៈណាតាមមួយទេទេមេត្វាមួយតាពេត្វាវិញណាហើយបានសមថៈវិបស្សនាលកេអីស្អីទៀតទៅបងសំដែងថាគឺត្រូវលៀបលួនដែលដូចជាគេពួតព្រួញដល់ត្រង់ណាពួតព្រួញត្រង់ត្រូវលៀបលួនដោយប្រេងអីចឹងទៅហើយត្រូវរោលភ្លើងរោលភ្លើងត្រូវពួតទៀតពួតឲ្យវាត្រង់ព្រួញហ្នឹងវាត្រង់បានបាញ់ទៅវាចំគោលដៅបើព្រួញហ្នឹងវាទៅបាញ់ទៅកោងកោងទៅបាញ់ទៅទៅចំណាបាញ់បាញ់ណាទៅវាដែលចំផ្លែឈើបាញ់ហើយបាញ់ទៅវាវាហើយណាអញ្ចឹងគឺថាគឺអ្នកដែលអប់រំគឺត្រូវត្រូវត្រូវមានសទ្ធាស្នេហៈនេះសទ្ធាជាស្នេហាលៀបលួនដោយសទ្ធាហើយរោលភ្លើងដោយវិរិយៈទាំងផ្លូវកាយទាំងផ្លូវចិត្តហើយនឹងពួតដោយសមថៈនិងវិបស្សនាអញ្ចឹងដំណើរហ្នឹងដំណើរមិនមែនលមាក់លមុំទេណាមានសទ្ធាមានវិរិយៈអីហ្នឹងឯងនៅក្នុងដំណើរដែលចេញចាកអំពីលោកនេះដោយលោកគ្រូជាម្ចាស់ប្រកាសអញ្ចឹងគឺថាដំណើរហ្នឹងវាដំណើរអរិយមេអង្គ8ត្រូវច្រើនណាស់ដូចខ្ញុំក៏លើកបន្តិចទេសីខាំងទូតយុគន្តិសមថវិបស្សនាអ្នកមេតាំងជាដើមណាណាអ្នកករៈសាមីអ្នកករៈសាមីតិខោភិក្ខុវិញ្ញាណសេតាំងអធិវចនាងហ្នឹងគឺថាព្រះអង្គតែងថាវិញ្ញាណហ្នឹងគឺជាផ្ទះជានគរជាម្ចាស់នគរប៉ុន្តែវាជ្រោកជឿទៅដោយកាមគុណវាបញ្ចុះបញ្ចូលទៅលាប់អស់ទៅវិញ្ញាណហ្នឹងអញ្ចឹងទៅគឺថាព្រះរាជាបានបញ្ជូនទូតទាំងពីរយ៉ាងរហ័សទៀតទូតហ្នឹងគឺមេតបឯនឹងអ្នកប្រាជ្ញបណ្ឌិតហ្នឹងទៅប៉ុន្តែមេតបក្នុងទីនេះគឺសមថៈអ្នកប្រាជ្ញហ្នឹងគឺសវិបស្សនាបញ្ជូនទៅដើម្បីណែនាំវិញ្ញាណហ្នឹងឯងដល់ណែនាំទៅវិញ្ញាណហ្នឹងស្ដាប់បានបើមិនស្ដាប់បានមេតបហ្នឹងសម្លុតកាត់ក្បាលបើមិនស្ដាប់កាត់ក្បាលហើយពង្យល់ណែនាំទៅក៏ព្រះរាជបុត្រហ្នឹងក៏ភ្ងាស្មារតីឡើងក៏ដឹកនាំហ្នឹងគឺថាធ្វើដំណើរទៅកាន់ទិសដៅគឺព្រះនិព្វានហ្នឹងឯងអញ្ចឹងបានយើងមនុស្សសាងការងារយើងដឹងគ្រប់គ្នាការងារសាងមនុស្សការងារដូចពូជណាដែលដាំបណ្ដោះដំបងតូចសោះក្រោយដោះទៅធំដាំពូជពោដាំពូជព្រះពោថែត្រូវថែឲ្យល្អព្រះធម៌អប់រំពោធិសទ្ធាភាវនាដល់ធំត្រជាមនោរមផលធំអមតៈត្រូវដឹងបញ្ញខណ្ឌលះការប្រកាន់ដឹងតន់សច្ចៈដូចដឹងស្រមោលលះចោលសញ្ញៈណាគឺដាក់ចុះភារៈត្រជាទំនេរទំនេរកង្វល់ព្រោះបានដឹងយល់ហេតុផលទទេសូនចាអត្តាណាគ្មានការថិតថេរណា សូន្យចាអត្តាគ្មានការថិតថេរអឺព្រោះគ្មានគ្មានគ្មានខ្លួនយើងគេសពេធម្មេសពេធម្មេហ្នឹងមកណាដោយនៅក្នុងនេះលោកដៃសពៈធម្មេដែរសពៈធម្មេបរតោជាដើមណាធ្វើដតីឃើញដតីទៅសញ្ញតាយៈចធាតយាអញ្ចឹងទៅចិត្តសម្បយសម្បខន្តនៈតាយៈអីចឹងទៅណាចិត្តនៅសម្ពយុទ្ធហ្នឹងគឺថាឃើញជារបស់ដតីអញ្ចឹងទៅណាហើយនៅក្នុងដំណើរហ្នឹងគឺពួកធัวទាំងអស់សុទ្ធតែសូន្យសោះមិនលុះធានាគ្មានការទ្រទ្រង់ទោះអង្គភគវីព្រះរូបជារាក្រំគ្រាបែកធ្លាយផលនៃការងារចម្រើនភាវនាយាត្រាត្រើយនាយដាក់ចុះខន្ធានៅនាត្រាយអាយបដិបទាសបាយធម្មកាយភេត្រាយើងជិះសំពៅណាសំពៅត្រៃលក្ខទៅកាន់ព្រះនិព្វានសូមអនុមោទនាណាញាតិញោមបានបូជាពធទេសនាណាបញ្ញាប់បញ្ញាប់ទាំងព្រោះពីនេះទៅក្នុងពេញឆ្ងាយដែរណាអ្នកគ្រូកុសលបតីជូនបច្ច័យ4អ្នកគ្រូទាំងពីរ100ដុល្លារអញ្ចឹងម្នាក់50ណាអ្នកគ្រូណាអ្នកគ្រូប៉ៅសមាលីអ្នកគ្រូអូនពជាជាបាសកាជាសនាវី10000រៀលបាសកាពងសខំកូនចៅ10000រៀលបាសកាម៉ៃ10000រៀលបាសកាពូនយេតស្វាមី10000រៀលបាសកាឈួនចន្ទរាណា20000រៀលតារាភ្នំណាបាសកាចុងធោបាសកាកងចដានកូនចៅ10000រៀលបាសកាអ៊ុយយ៉ង10000រៀលបាសកាសៀមចិន្តាកូនចៅ10000រៀលពុទ្ធបរិស័ទ15000រៀលលោកម្ចាស់ញាណសារោសំបរិយបូជាពធ50000រៀលឧបាសកតាំងគីគងបូជាពធ50000រៀលបាសកច័ន្ទហៀងបាសិកាជាហាងហួរនិងបុតបូជាពធលោកគ្រូ400,000រៀលបាសកគួងលំផេងបាសិកាជូហៀងនិងកូនចៅប្រុសស្រីបាទជូនដំណើរលោកគ្រូថ្ងៃហ្នឹងគឺបូជាពធ20000រៀលបាសកយឹមសុជា20000រៀលប្រុសស្រី10000រៀលបាសិកាសួនសុខាយៈណាបាសិកាសួនសុខមៈណា40000រៀលចាបាសកាជើងកន្ទ្រឹ10000រៀលបាសកាដួងវ៉ាន់ថន10000រៀលញោមស្រីលោកគ្រូមជាបាសកាជួនស្រីបាសការឿមណា15000រៀល3នាក់នឹងបាសកាសេនសណាតស្វាមីកូនចៅ10000រៀលបាសកាខាត់កន្លែងម្ដាយបែកថងកូនចៅ10000រៀលបាសកាលោកប្រផាសេងសង្ខីប៉ានហ៊ុនឆេងវឌីពេនអែ5ដុល្លារបាសកាខុតមថានកូនចៅ10000រៀលបាសកាខុតម៉ាឡៃនកូនចៅ10000រៀលអ្នកគ្រូទាំងពីរព្រមទាំងសិស្សគន់ទាំងបូជាប្រធោអ្នកគ្រូអភិធម្មទាំងបូជាប្រធោ270,000រៀលក្រុមបាសកាចាបសផនបូជាពធ208,000រៀលពុទ្ធបរិស័ទជាមួយបាសិកាទិនសនបូជាពធ30,000រៀលហើយបូជាពធប្រចាំថ្ងៃទៅប្រចាំពេលវេលាហ្នឹងបាសិកាឡៃស្វឿនអង្គញាសុខខាបាសិកាចាលៀនកូនចៅ5ដុល្លារបាសកជាស្កងបាសិកាអូនពូនកូនចៅ5ដុល្លារបាសកនុតឌីម៉ងបាសិកាកងរតនបុត្រធីតា5ដុល្លារបាសិកាឈរកំសៀនបាសិកាសំធានីហៅមុំ5ដុល្លារបាសិកាសំសមនបាសិកានិងគ្រួសារបាសិកាសំផាឌីនៅឡូអាឡែនបាទ5ដុល្លារអូស្ត្រាលីបាសិកាសេមយាយហួយណា2ដុល្លារបាសកហ៊ុនមុលបាសិកាជាសផានកូនចៅ10000រៀលបាសិកានុតដាវី10000រៀលបាសិកាតាន់រីផលកូនចៅ10000រៀលបាសកនងឆៃកុនបាសិកលីសង្ហងកូនចៅ10000រៀលបាសកម៉ាស្រិនបាសិកាទូចសិនហនកូនចៅ10000រៀលបាសកគិតមេងគងបាសិកាអឹងច័ន្ទផានកូនស្រី10000រៀលបាសិកាសកុនទេមស្វាមីកូនចៅ10000រៀលបាសិកានៅសុភានកូនចៅ10000រៀលណាតាមណាណាឈ្មោះអីឈ្មោះហ្នឹងណាណាណាដាក់រួចហើយណាងានសុគេបូជាពធ50000ទៀតអំប្រុសថែម50000ទៀតណាបាសកាហៅសុមានកូនចៅ10000រៀលបាសកាខៃហួរបាសកាខៃហ៊ុនស្វាមីកូនចៅ10000រៀលក្រុមញាតិបាសកាកែរដ្ឋី10000រៀលបាសកាហ៊ុនស៊ីហុងហៅបាសកាចន្ទធីថានកូនចៅ10000រៀលបាសកាមិញសរាស្វាមីកូនចៅ10000រៀលបាសកាកងវធីហៅបាសកាស្រីម៉ៅ10000រៀលបាសកាសន្មានស្រីពៅ10000រៀលបាសកាអង្គសេរីកូនចៅ10000រៀលបាសកាកាចន្ទឋានស្វាមីអ្នកម្ដាយកូនចៅ10000រៀលពុទ្ធបរិស័ទបូជាពធ330,000រៀលសរុបប្រាក់បូជាពធបាន2លាន160,000រៀលមិន50000ផង2លាន160,000រៀលអញ្ចឹងលោកគ្រូបន្ថែមគ្រប់3លានហ្នឹងចូលបន់ទាំងសូមអនុមោទនា